សម័យអង្គរគឺដំបូងនៃសម័យអង្គរជ័យវរ្ម័នទី2និងលទ្ធិទេវរាជសម័យអង្គរដែលអ្នកប្រវត្តិសាស្ត្របានមូលមតិគ្នាចាត់ទុកថាជាសម័យមួយរុងរឿងបំផុតនៃសាវតាខ្មែរបានចាប់ផ្ដើមឡើងជាមួយរជ្ជកាលព្រះបាទជ័យវរ្ម័នទី2ក្នុងជំពូកមុនយើងបានដឹងហើយថានៅចុងសតវត្សទី8ប្រទេសខ្មែរត្រូវបែងចែកជា2គឺចេនឡាដីគោកនិងចេនឡាទឹកលិចហើយចេនឡាទឹកលិចនេះទៀតសោតក៏ត្រូវបែងចែកជាក្សត្របូរីជាច្រើនវាយកតែអំណាចរៀងៗខ្លួនឈឺឱកាសដែលខ្មែរកំពុងតែចុះទុនខ្សោយដោយបែកបាក់គ្នាយ៉ាងនេះជនជាតិស្វាក្រោមការដឹកនាំរបស់រាជវង្សសៃលែនត្រាបានលើកតបមករាជធានីដុតបំផ្លាញក្រុងសំកុបូរីចាប់បានព្រះរាជាខ្មែរហើយដាក់ប្រទេសខ្មែរជាចំណុះជាថែមទៀតគេមិនដឹងច្បាស់ថាក្សត្របូរីអាទិត្យត្រូវទទួលវាសនាដូចសំកុបូរីដែរឬយ៉ាងណាទេតែទោះជាក្សត្របូរីអាទិត្យអាចគេចផុតពីចំណុះជាក៏ដោយក៏ស្ថានភាពក្នុងប្រទេសពេលនោះប្រមាណឆ្នាំ787មានសភាពអាប់អួរខ្លាំងណាស់ព្រោះត្រូវបែកបាក់គ្នាហើយស្ថិតក្រោមអំណាចបរទេសថែមទៀតការរំដោះប្រទេសជាតិឲ្យមានអិសរភាពនិងបង្រួបបង្រួមឲ្យមានឯកភាពឡើងវិញជាស្នាព្រះហស្តរបស់ព្រះបាទជ័យវរ្ម័នទី2នេះឯងសិលាចារឹកស្ទុកកក់ធំបានបញ្ជាក់ថាក្សត្រអង្គនេះបានយាងមកពីស្រុកជ្វាអ្នកប្រវត្តិសាស្ត្រប៉ាន់ស្មានថាដែលព្រះបាទជ័យវរ្ម័នទី2អាចយាងត្រឡប់មកប្រទេសខ្មែរវិញគឺដោយសារនៅពេលនោះរាជវង្សសៃលែនត្របានចុះទុនខ្សោយទៅហើយរឿងនេះគេមិនអាចដឹងច្បាស់បានឡើយតែបើតាមការប៉ាន់ស្មានព្រះអង្គទំនងជាបានភៀសទៅបរទេសនៅពេលដែលមានការច្របូកច្របល់ក្នុងស្រុកដោយសារការបែងចែកទឹកដីឬមួយត្រូវពួកជ្វាចាប់បង្ខំនាំទៅនៅគ្រាដែលចូលមកលុកលុយសំកបុរីបើតាមសិលាចារឹកព្រះបាទជ័យវរ្ម័នទី2ត្រូវជាចៅមីងទួតរបស់ព្រះបាទបុស្សករាជដែលបានសោយរាជនៅសំកបុរីនិងត្រូវជាក្មួយរបស់ក្សត្រជ័យយន្ត្រធិបតីវរ្ម័នដែលគេមិនស្គាល់ប្រវត្តិព្រះបាទជ័យវរ្ម័នទី2បានយាងត្រឡប់មកពីប្រទេសជ្វាប្រហែលជាគ្រិស្តសករាជ800ពេលដំបូងព្រះអង្គយាងទៅគង់នៅឥន្ទ្របុរៈទំនងជាត្រង់បន្ទាយព្រៃនគរស្រុកត្បូងឃ្មុំខេត្តកំពង់ចាមគឺនៅទីនោះដែលព្រះអង្គបានទទួលឲ្យព្រាហ្មណ៍សេវកៃវលយៈចូលធ្វើជារាជបុរោហិតរបស់ព្រះអង្គមុននឹងបានឡើងសោយរាជព្រះអង្គត្រូវធ្វើការបង្រួបបង្រួមទឹកដីឲ្យបានមួយភាគសិនដូច្នេះហើយបានជាព្រះអង្គត្រូវផ្លាស់ប្ដូររាជធានីញឹកញាប់ណាស់បន្ទាប់ពីឥន្ទ្របុរៈព្រះអង្គបានយាងទៅគង់នៅម្ដុំខាងជើងបឹងទន្លេសាបនៅត្រង់កូតិកន្លែងប្រាសាទបន្ទាយក្ដីរួចទៅនៅហរឡៃក្នុងស្រុករលួសប្រមាណជា15គីឡូម៉ែត្រពីក្រុងសៀមរាបបន្ទាប់មកទៀតនៅអមរេន្ទ្របុរៈដែលទំនងជាស្ថិតនៅត្រង់ទំនប់ខាងលិចនៃបារាយណ៍ទឹកថ្លាព្រោះនៅទីនោះគេឃើញមានប្រាសាទក្នុងរចនាបថខាងដើមសិល្បៈបុរីអង្គរតែមុនរចនាបថគូលែនចុងក្រោយបង្អស់ព្រះអង្គយាងទៅគង់នៅលើភ្នំគូលែនមហេន្ទ្រវត្តហើយព្រាហ្មណ៍សេវកៃវលយៈក៏និមន្តទៅជាមួយព្រះអង្គទៀតគឺនៅលើកំពូលភ្នំគូលែននេះហើយដែលព្រះបាទជ័យវរ្ម័នទី2ទ្រង់ប្រារព្ធធ្វើពិធីថ្មីមួយហៅថាពិធីទេវរាជក្នុងបំណងធ្វើឲ្យប្រទេសខ្មែរកម្ពុជាទេរួចពីចំណុះជ្វាព្រមទាំងធ្វើឲ្យព្រះអង្គមានឋានៈជាចក្រវាទីនដែលមានន័យថាជាស្ដេចចក្រវាលគ្រានោះព្រះអង្គទ្រង់បញ្ជាឲ្យគេនិមន្តព្រាហ្មណ៍ម្នាក់ឈ្មោះហិរណយៈទីមៈដែលមានចំណេះវិជ្ជាយ៉ាងច្រើនខាងមន្តអាគមនៅស្រុកជនបទព្រាហ្មណ៍នេះបានធ្វើពិធីមួយតាមគម្ពីរវិនាសិកៈហើយអភិសេកព្រះបាទជ័យវរ្ម័នទី2នៅឆ្នាំ802ឲ្យមានឋានៈជាទេវរាជស្ដេចអាទិទេពពាក្យខ្មែរបុរាណហៅថាកំរតេញចក្រុត្រាជស្ដេចដែលជាម្ចាស់នៃចក្រវាលព្រាហ្មណ៍សិវៈកៃវលយៈក៏បានរៀនពីព្រាហ្មណ៍ហិរណយៈទីមៈនៅគម្ពីរ4គឺវិនាសិកៈនយុត្តការៈសមោហៈនិងសិរិឆេតព្រមទាំងរបៀបប្រារព្ធធ្វើពិធីទេវរាជទៀតផងបាទសំតងនេះខ្ញុំសម្បត្តិបង្កចោមកខ្ញុំអានទៅខុសពីពាក្យបាលីឬក៏សំស្ក្រឹតអីផងណាសូមមេត្តាខន្តីអភ័យទោសហើយសូមបងប្អូនគូមីងមានអ្នកចេះសូមជួយមេត្តាជួយពន្យល់និងបកស្រាយឬក៏មេត្តាជួយកែនៅត្រង់កំហុសណាមួយដោយអចេតនាបាទសូមអរគុណព្រះ
រាជាព្រមទាំងព្រាហ្មណ៍ហេរៈនយតិមៈបានធ្វើសច្ចាថាអំណះតទៅមានតែសមាជិកគ្រួសារនៃព្រាហ្មណ៍សេវៈកៃលយៈទេដែលអាចប្រារព្ធពិធីទេវរាជនេះបានបើតាមយោបល់លោកជីកូដេសលោកជីកូដេសនឹងប្រហែលជាអ្នកសិក្សាស្រាវជ្រាវខាងប្រវត្តិសាស្ត្រលោកបានថាប្រសិនបើគេនឹកទៅដល់រឿងដែលឈ្មោះអារ៉ាប់ឈ្មោះសូឡៃម៉ាន់បាននិទានដោយមានបញ្ជាក់ពីការដែលជ្វាមកលក់លុយក្នុងប្រទេសចេនឡាដោយចាប់បានព្រះរាជាខ្មែរហើយកាត់ព្រះសិរិផងនោះហើយដើម្បីឲ្យប្រទេសនេះរួចផុតពីអំណាចរបស់ជ្វាវិញគេអាចសន្មតថាក្នុងពិធីលើភ្នំកូលេនោះប្រហែលជាមានធ្វើឧបកិច្ចផ្ដាច់ព្រះសិរិបដិមាជាតំណាងស្ដេចជ្វាវង្សសិលិន្ទ្រៈស្របតាមគម្ពីរសិរិឆេតដែលមានថាកាត់ក្បាលជាមិនខានក្នុងពេលជាមួយគ្នានេះគេអភិសេកសេវៈលឹងដែលគេសន្មតថាបានមកពីព្រះឥសូរតាមរយៈព្រាហ្មណ៍ធ្វើដូច្នេះគេអាចចាត់ទុកថាអាត្មានពិសិដ្ឋរបស់ព្រះរាជាបានទៅសន្ធិដ្ឋក្នុងសេវៈលឹងនោះដែលបានក្លាយជាតំណាងឬនិមិត្តរូបនៃទេវរាជបើនិយាយឲ្យងាយយល់គឺថាក្រោយពីធ្វើពិធីអភិសេកនេះហើយព្រះរាជាក៏ក្លាយទៅជាព្រះឥសូរបៃភិកមិនមែនគ្រាន់តែជាតំណាងទេដែលមានអំណាចគ្រប់គ្រងទៅលើសព្វសត្វចាប់ពីពេលនោះទៅបញ្ជារបស់ព្រះរាជាគឺជាបញ្ជារបស់អតិទេពនេះឯងការគោរពប្រតិបត្តិតាមបញ្ជានឹងនាំមកនូវកុសលផលបុណ្យដល់អ្នកដែលបានប្រព្រឹត្តអំពើនោះដោយហេតុថាព្រះឥសូរមានទីលំនៅនៅលើភ្នំកៃលាសសេវៈលឹងដែលជាតំណាងព្រះឥសូរផងជាតំណាងព្រះរាជាផងក៏ត្រូវយកតម្កល់លើភ្នំដែរប្រសិនបើគ្មានភ្នំធម្មជាតិទេគេត្រូវកសាងប្រាសាទដែលមានខឿនច្រើនជាន់ឲ្យមានកម្ពស់ដូចភ្នំហើយដែលគេហៅថាប្រាសាទភ្នំប្រាសាទភ្នំនេះត្រូវស្ថិតនៅចំកណ្ដាលរាជធានីដែលគេចាត់ទុកថានៅចំស្នូលនៃចក្រវាឡថែមទៀតនៅលើភ្នំគូលែនគេសន្មតថាប្រាសាទអារាមរងចិនជាប្រាសាទភ្នំទី1កសាងដោយព្រះបាទជ័យវរ្ម័នទី2នៅទីនោះនៅសល់តែខឿន3ជាន់ធ្វើពីថ្មបាយក្រៀមបល្ល័ង្ក1និងសេវៈលឹង1ដែលមានរឿងពិសេសនេះជាលើកទី1ក្នុងប្រវត្តិសាស្ត្រខ្មែរដែលគេមានឯកសារជាក់លាក់ស្ដីពីពិធីទេវរាជដែលជាពិធីមួយថ្មីគេតែងចាត់សួរថាតើពិធីនេះមានដើមកំណើតមកពីណាមកពីជ្វាជាទីដែលព្រះបាទជ័យវរ្ម័នទី2បានស្ថិតនៅទីនោះឬយ៉ាងណាប្រវត្តិសាស្ត្រឥណ្ឌូនេស៊ីបានឲ្យដឹងថាគេបានរកឃើញសាលាចារឹកសំស្ក្រឹតមួយមានចុះកាលកំណត់គ្រិស្តសករាជ760នៅភូមិភាគខាងកើតនៃកោះជ្វាសិលាចារឹកនេះបាននិយាយពីក្សត្រជ្វាដែលគោរពបូជាលិង្គបុតិកេស្វរៈដែលជាតំណាងទេវរាជចំណែកឯប្រវត្តិសាស្ត្រចាមក៏បានឲ្យដឹងថានៅសតវត្សរ៍ទី4ព្រះបាទភទ្រវរ្ម័នបានកសាងប្រាសាទមួយឧទ្ទិសចំពោះព្រះសិវៈភទ្រេស្វរៈដែលគេឃើញក្សត្រនៅចេនឡាបានគោរពបូជានៅប្រាសាទវត្តភូដែលជាហេតុនាំឲ្យគេសន្និដ្ឋានថាភទ្រេស្វរៈនេះជាព្រះឥសូររួមរបស់ជនជាតិខ្មែរផងនិងជនជាតិចាមផងព្រោះពេលក្រោយៗមកទៀតព្រះរាជានៅអង្គរទ្រង់នៅតែគោរពបូជាដូចជាព្រះបាទយសោវរ្ម័នទី1នៅប្រាសាទព្រះវិហារនិងព្រះបាទរាជិន្ទ្រវរ្ម័នទី2នៅប្រាសាទប្រែរូបនៅសម័យអាណាចក្រភ្នំព្រះរាជាមានឋានៈជាតំណាងព្រះឥសូរហើយតែងតែយាងឡើងលើភ្នំម៉ូតានដើម្បីគោរពបូជាចំពោះព្រះអង្គនៅសម័យចេនឡាសិលាចារឹកឆ្នាំ713របស់ព្រះនាងជ័យទេវីបាននិយាយចំពោះព្រះបាទជ័យវរ្ម័នទី1ថាជាក្សត្រដែលបានយាងទៅកាន់សិវៈបុរៈឯសិលាចារឹក803បាននិយាយថាព្រះបាទបុស្ករិយមានព្រះមរណៈនាមថាអន្តរលោកទាំងនេះបង្ហាញឲ្យឃើញថានៅភូមិភាគអាស៊ីអាគ្នេយ៍យើងនេះគ្រប់តែរដ្ឋដែលទទួលយកទស្សនៈសិវានិយមខាងរាជាធិបតីសុទ្ធតែមានការគោរពបូជាយ៉ាងប្តេជ្ញាប្រដូលចំពោះសិវៈលឹងព្រមទាំងមានគំនិតរំលាយខ្លួនជាមួយទេវៈនេះថែមទៀតផងយើងអាចសន្និដ្ឋានបានថាគំនិតទេវរាជនេះទំនងជាមានយូរណាស់ហើយព្រះបាទជ័យវរ្ម័នទី2គ្រាន់តែបានធ្វើឲ្យលទ្ធិនេះមានលក្ខណៈច្បាស់លាស់ឡើងដោយបានទទួលឥទ្ធិពលពីជ្វាប៉ុន្តែហេតុដែលគួរឲ្យកត់សម្គាល់គឺនៅឥណ្ឌូនេស៊ីក្តីនៅចម្ប៉ាក្តីគេមិនឃើញ
មានប្រាសាទភ្នំដូចនៅស្រុកខ្មែរយើងតតែសោះដូច្នេះយើងអាចចាត់ទុកថាប្រាសាទភ្នំជាស្នាដៃស្ថាបត្យកម្មនៃទេពកោសល្យខ្មែរហើយការវិវត្តនៃប្រាសាទប្រភេទនេះមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងដំណើរវិវត្តនៃប្រវត្តិសាស្ត្រខ្មែរយើងនេះតែម្ដងគេមិនដឹងច្បាស់ថាព្រះបាទជ័យវរ្ម័នទី2គង់លើភ្នំកូលែនអស់រយៈពេលប្រមាណឆ្នាំទេទំនងជាការតាំងរាជធានីលើភ្នំកូលែនដូច្នេះនាំឲ្យមានឧបសគ្គផ្សេងៗទើបព្រះអង្គយាងត្រឡប់ទៅគង់នៅហរិហរឡៃវិញដោយនាំយកលិង្គទេវរាជទៅជាមួយផងព្រះបាទជ័យវរ្ម័នទី2សោយទីវង្គតនៅហរិហរឡៃនៅឆ្នាំ850ហើយទ្រង់បានទទួលមរណនាមថាបរមេស្វរៈនេះជាលើកទី1ហើយដែលគេឃើញមានការប្រើប្រាស់មរណនាមយ៉ាងជាក់លាក់ចំពោះព្រះរាជានាមនេះបង្ហាញឲ្យដឹងថាដល់ពេលសោយទីវង្គតទៅព្រះរាជាយាងទៅគង់នៅស្ថានណាហើយជាមួយទេវអង្គណាចំពោះព្រះបាទជ័យវរ្ម័នទី2ព្រះមរណនាមបរមេស្វរៈថ្លែងមកវិភាគបរមបូកនឹងអេស្វរៈបញ្ជាក់ឲ្យឃើញថាព្រះអង្គយាងទៅគង់ជាមួយព្រះអេសូរនេះឯងព្រះរាជបុត្ររបស់ព្រះអង្គនាមជ័យវធនឬជ័យវរ្ម័នទី3បានសោយរាជស្នងព្រះអង្គក្សត្រអង្គនេះគង់នៅរាជធានីហរិហរឡៃតទៅទៀតរហូតដល់គ្រិស្តសករាជ877ព្រះអង្គទ្រង់សពព្រះហរិទ័យនឹងការប្រមាញ់ដំរីណាស់ទ្រង់បានកសាងប្រាសាទខ្លះនៅតំបន់អង្គរហើយលុះសោយទីវង្គតទៅទ្រង់បានទទួលមរណនាមថាវិស្ណុលោកចំណុច2ធំរាជវង្សព្រះបាទឥន្ទ្រវរ្ម័នទី1ព្រះបាទឥន្ទ្រវរ្ម័នទី1និងលទ្ធិបុគ្គលនិយមដោយព្រះបាទជ័យវរ្ម័នទី3ពុំមានបុត្រសោយរាជស្នងប្អូនជីដូនមួយរបស់ព្រះអង្គព្រះនាមឥន្ទ្រវរ្ម័នទី1ក៏បានទទួលរាជសម្បត្តិនៅពេលដែលព្រះអង្គសោយទីវង្គតសិលាចារឹកព្រះគូបានឲ្យដឹងថាព្រះបាទឥន្ទ្រវរ្ម័នទី1ជាបុត្ររបស់ស្ដេចបថៃវិន្ទ្រវរ្ម័ននិងត្រូវជាចៅទូតតាមខ្សែមិន្ទារបស់ស្ដេចតៈបដីវរ្ម័នដែលគេមិនដឹងច្បាស់ពីជីវប្រវត្តិអគ្គមហេសីរបស់ព្រះអង្គគឺព្រះនាងឥន្ទ្រទេវីជាក្សត្រីមានជាប់ពូជពង្សពីព្រះបាទបុស្ករាក្រោយពីបានទទួលរាជសម្បត្តិនៅគ្រិស្តសករាជ877ព្រះអង្គទ្រង់បានធ្វើសេចក្តីសច្ចាថាក្នុង7ថ្ងៃទៀតខ្ញុំនឹងចាប់ផ្ដើមជីកលាសិលាចក្រព្រះគោឆ្លោកទី7សេចក្តីក្នុងសិលាចារឹកនេះបានសម្ដៅទៅការជីកបារាយអិនត្រតៈនៅខាងជើងរាជធានីដែលមានប្រវែង3000ម៉ែត្រទទឹង800ម៉ែត្រនឹងដាក់ទឹកបាន6លានម៉ែត្រត្រីគុណពិតមែនហើយការកសាងបារាយនេះធ្វើឡើងតាមតម្រូវការខាងសាសនាប៉ុន្តែវាបានផ្ដល់ផលប្រយោជន៍មួយយ៉ាងធំចំពោះកសិកម្មដែរនេះជាគំរូល្អមួយដែលព្រះបាទឥន្ទ្រវរ្ម័នទ្រង់បានប្រទានចំពោះព្រះរាជាដែលសោយរាជតពីព្រះអង្គយ៉ាងណាមិញបារាយឥន្ទ្រតៈនេះគេជីកណែបទៅនឹងស្ទឹងរលួសនៅរដូវវស្សាទឹកភ្លៀងបានហូរចូលក្នុងបារាយនេះនៅរដូវប្រាំងគេគ្រាន់តែជីកប្រឡាយកាត់ទំនប់ដែលហ៊ុំព័ទ្ធជុំវិញបារាយគេក៏អាចបង្ហូរទឹកចូលក្នុងស្រែបានយ៉ាងស្រួលនៅឆ្នាំ879ព្រះបាទឥន្ទ្រវរ្ម័នទ្រង់បានកសាងប្រាសាទព្រះគោដើម្បីឧទ្ទិសថ្វាយចំពោះបុព្វបុរសរបស់ព្រះអង្គមានព្រះមាតាព្រះបិតាជីដូនជីតាខាងព្រះមាតាព្រះបាទជ័យវរ្ម័នទី2និងអគ្គមហេសីប្រាសាទនេះមានរាងជាប្រាង្គឥដ្ឋ6តម្រៀបជា2ជួរមុខក្រោយហើយស្ថិតនៅលើខឿនតែមួយបុព្វបុរសទាំងនោះមានព្រះនាមជាទេវនាមហើយមានរូបតំណាងជាសេវលិង្គចំពោះបុព្វបុរសប្រុសនិងរូបទេវីចំពោះបុព្វបុរសស្រីនេះជាលើកដំបូងក្នុងប្រវត្តិសាស្ត្រខ្មែរដែលគេមានឯកសារជាក់លាក់ពីការគោរពបូជាបុព្វបុរសរបស់ព្រះរាជាដែលត្រូវលើកដំកើងឲ្យមានឋានៈស្មើនឹងទេវៈទេវីដែរត្រង់នេះអ្នកសិក្សាតែងចោទសួរថាតើលទ្ធិថ្មីនេះដែលគេហៅថាលទ្ធិបុគ្គលនិយមជាមេធាងមួយរបស់លទ្ធិទេវរាជឬមួយផ្ទុយទៅវិញលទ្ធិទេវរាជគ្រាន់តែជាទិដ្ឋភាពពិសេសមួយរបស់លទ្ធិបុគ្គលនិយមតែទោះជាយ៉ាងណាក៏ដោយក៏គួរក៏បីជ្រាបថាទម្លាប់គោរពបូជាបុព្វបុរសនេះខ្មែរយើងធ្លាប់មានជាយូរលង់ណាស់មកហើយសព្វថ្ងៃនេះ
ក៏ខ្មែរយើងនៅតែបន្តការគោរពបូជានេះតទៅទៀតហើយដែលយើងអាចមើលឃើញជាពិសេសក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនេះឯងចុងក្រោយមកអស់នៅឆ្នាំ881ឥន្ទ្រវរ្ម័នទី1ទ្រង់បានកសាងប្រាសាទបាគងដែលជាប្រាសាទភ្នំទី1សាងពីថ្មភក់មានទ្រង់ទ្រាយច្បាស់លាស់គឺមានខឿន3ជាន់សម្រាប់តម្កល់លិង្គទេវរាជឈ្មោះឥន្ទ្រេស្វរៈក្នុងរជ្ជកាលព្រះបាទឥន្ទ្រវរ្ម័នទី1ប្រទេសខ្មែរទំនងជាមានសន្តិភាពបរិបូរណ៍អំណាចរបស់ព្រះអង្គបានលាតសន្ធឹងរហូតដល់តំបន់មាត់ជ្រុកនៅខាងត្បូងជាទីដែលព្រះអង្គបានកសាងប្រាសាទមួយឧទ្ទិសចំពោះព្រះសិវៈនៅលើភ្នំយ៉ង់នៅផ្នែកខាងលើអំណាចគ្រប់គ្រងរបស់ព្រះអង្គបានទៅដល់តំបន់ពីយប់ឧបុនដែលនៅទីនោះគេបានរកឃើញសិលាចារឹកពុទ្ធសាសនាមួយចារនៅគ្រិស្តសករាជ886ហើយនិយាយបញ្ជាក់ថាព្រះអង្គជាស្ដេចសហរាជក្នុងវិស័យនយោបាយក្រៅប្រទេសវិញខ្មែរមានចំណងការទូតជាមួយប្រទេសចិនប្រទេសចម្ប៉ានិងជ្វាព្រះបាទឥន្ទ្រវរ្ម័នទី1ទ្រង់បានសោយទីវង្គតនៅគ្រិស្តសករាជ889ហើយបានទទួលមរណៈនាមថាអេស្វរលោកព្រះបាទយសោវរ្ម័នទី1នឹងការកសាងក្រុងអង្គរបុត្ររបស់ព្រះបាទឥន្ទ្រវរ្ម័នទី1នាមយសោវធនបានឡើងសោយរាជស្នងនិងមាននាមថាយសោវរ្ម័នទី1សិលាចារឹកបានបញ្ជាក់ថាព្រះមេដានាមអន្តរទេវីមានជាប់ខ្សែស្រឡាយពីរាជវង្សនៅវយធបុរៈសំខុបុរៈនិងអនន្តបុរៈព្រះគ្រូរបស់ព្រះអង្គគឺព្រាហ្មណ៍វាមៈសេវៈជាប់ពុជពងមកពីគ្រួសារព្រាហ្មណ៍សេវៈកៃវលយៈដែលបានទទួលការប្រារព្ធធ្វើពិធីទេវរាជតតមកលោកបានទទួលរាជសម្បត្តិភ្លាមព្រះបាទយសោវរ្ម័នទី1ទ្រង់បានកសាងនៅគ្រប់ខេត្តខណ្ឌនៅអាស្រមចំនួន100ដែលមានឈ្មោះថាយសោធរាស្រមហើយដែលសពថ្ងៃគេអាចស្គាល់កន្លែងបានតែជាង10ប៉ុណ្ណោះនៅកន្លែងនីមួយៗគេបានរកឃើញសិលាចារឹកមួយផ្ទាំងដែលមានសេចក្តីប្រហាក់ប្រហែលគ្នាគឺបានរៀបរាប់ពីពងសាវតារបស់ព្រះបាទយសោវរ្ម័ននិងបានសរសើរពីគុណសម្បត្តិរបស់ព្រះអង្គនៅគ្រិស្តសករាជ893ព្រះបាទយសោវរ្ម័នទី1ទ្រង់បានកសាងនៅកណ្ដាលបារាយឥន្ទ្រតដានៅប្រាសាទលលៃដែលមានប្រាង្គឥដ្ឋ4តម្រៀបជា2ជួរមុខក្រោយសម្រាប់ឧទ្ទិសចំពោះព្រះមេដាបិតានិងជីដូនជីតាខាងព្រះមេដារបស់ព្រះអង្គព្រះបាទយសោវរ្ម័នទី1ពុំបានគង់នៅហរិហរឡ័យឲ្យបានយូរទេសិលាចារឹកស្ទុកកធំប្រាប់ថាព្រះបរមសេវៈលោកបានកសាងក្រុងយសោធបុរៈហើយទ្រង់បាននាំយកទេវរាជពីហរិហរឡ័យទៅតម្កល់នៅក្រុងថ្មីនេះបន្ទាប់មកព្រះបរមសេវៈលោកទ្រង់បានកសាងភ្នំកណ្ដាលចំណែកឯព្រះគ្រូរាមៈសេវៈបានសាងព្រះទេវលិង្គនៅចំកណ្ដាលក្រោយពីការសិក្សាស្រាវជ្រាវអស់រយៈពេលយ៉ាងយូរមានទាំងការពិនិត្យពីលើយន្តហោះផងទើបគេបានដឹងថាក្រុងយសោធបុរៈនោះត្រូវនឹងក្រុងមួយដែលមានកំពែងព័ទ្ធជុំវិញសប្ដងនៅសាលស្នាមខ្លះនៅទិសខាងលិចនិងខាងត្បូងហើយដែលមានភ្នំបាខែងនៅចំកណ្ដាលគឺភ្នំកណ្ដាលក្នុងសិលាចារឹកសម្រាប់តម្កល់លិង្គយសោធឬស្វរៈគ្រិស្តសករាជ893ចំពោះបុព្វហេតុដែលបណ្ដាលឲ្យព្រះបាទយសោវរ្ម័នទី1លើករាជធានីចេញពីហរិហរឡ័យមានប្រវត្តិវិទូខ្លះយល់ថានៅទីនោះមានប្រាសាទនិងសំណង់ផ្សេងៗទៀតច្រើនណាស់ទៅហើយជាហេតុនាំឲ្យចង្អៀតចង្អល់មិនអាចធ្វើការកសាងផ្សេងផ្សេងបានទៀតឡើយយល់នេះឃើញថាសមហេតុផលដែរព្រោះបើតាមសង្កេតទៅព្រះរាជាដែលសោយរាជតតគ្នារមែងតែងតែចង់បង្ហាញមហិទ្ធិឫទ្ធិរបស់ព្រះអង្គជាស្ដេចអាទិទេពដោយកសាងប្រាសាទធំៗហើយច្រើនជាងព្រះរាជាមុនជានិច្ចប្រាសាទភ្នំដែលកសាងឡើងហើយប្រើបានសម្រាប់តែព្រះរាជាមួយអង្គទេព្រោះដល់ពេលចូលទីវង្គតទៅប្រាសាទនោះខ្លាយទៅជាភ្នំរបស់ព្រះអង្គហើយព្រះរាជាដែលស្នងរាជត្រូវតែខំកសាងប្រាសាទភ្នំមួយថ្មីទៀតក្នុងការកសាងរាជធានីថ្មីនេះព្រះបាទយសោវរ្ម័នទី1ទ្រង់បានកសាងបារាយណ៍មួយនៅទិសឦសានហៅថាយសោធរតដៈមានប្រវែង7គីឡូម៉ែត្រនិងទទឹង1.8គីឡូម៉ែត្រនៅលើច្រាំងខាងត្បូងនៃបារាយណ៍នេះព្រះអង្គទ្រង់
ឲ្យគេកសាងអាស្រមជាច្រើនសម្រាប់គណៈសាសនាផ្សេងៗអាស្រមមានឈ្មោះថាព្រាហ្មណាស្រមសម្រាប់អ្នកកាន់សាសនាព្រះឥសូរអាស្រមវៃស្ណោវិស្រមសម្រាប់អ្នកកាន់សាសនាព្រះវិស្ណុអាស្រមសាវកតាស្រមសម្រាប់អ្នកកាន់សាសនាព្រះពុទ្ធក្នុងរាជរបស់ព្រះអង្គគេបានចាប់ផ្ដើមកសាងប្រាសាទពីរទៀតឧទ្ទិសចំពោះព្រះឥសូរគឺប្រាសាទសិខៈរិស្វរៈនៅលើភ្នំព្រះវិហារនិងប្រាសាទភៈត្រេស្វរៈនៅសិវៈបុរៈភ្នំសណ្ដោចំណែកឯនៅលើភ្នំបូកនិងភ្នំក្រោមព្រះអង្គបានកសាងប្រាសាទមានប្រាង្គ3សម្រាប់ឧទ្ទិសចំពោះត្រីមូតព្រះព្រហ្មព្រះវិស្ណុព្រះឥសូរព្រះបាទយសោវរ្ម័នទី1ជាព្រះរាជាដែលគេបានដឹងឮច្រើនដោយសារតែព្រះអង្គជាស្ថាបនិកទី1នៃក្រុងអង្គរយសោធបុរៈដែលស្ថិតនៅរាជធានីរបស់ខ្មែរអររយៈពេល6សតវត្សរ៍ប៉ុន្តែប្រវត្តិនយោបាយក្នុងរជ្ជកាលរបស់ព្រះអង្គគេពុំបានដឹងច្បាស់ឡើយតាមប្រភពសិលាចារឹកនៅសតវត្សរ៍ទី12គេដឹងថាខ្មែរបានលើកទ័ពទៅវាយប្រទេសចម្ប៉ាចំពោះអំណាចគ្រប់គ្រងរបស់ខ្មែរក្នុងពេលនោះគេអាចដឹងបានដោយវត្តមាននៃសិលាចារឹករបស់ព្រះបាទយសោវរ្ម័នទី1ខាងជើងទល់នឹងប្រទេសលាវផ្នែកខាងក្រោមតាមមាត់សមុទ្រចាប់ពីតំបន់ចន្ទបុរៈរហូតដល់ខេត្តពីមប៉ុន្តែបើយោងតាមព័ត៌មានដែលសិលាចារឹកសម័យក្រោយមកឃើញថាព្រំដែនខ្មែរនៅពេលនោះទូលំទូលាយជាងនេះឆ្ងាយណាស់យ៉ាងណាមិញសិលាចារឹករបស់ព្រះបាទរាជេន្ទ្រវរ្ម័នក្មួយរបស់ព្រះអង្គនៅសតវត្សរ៍ទី10បានបញ្ជាក់ថាប្រទេសខ្មែរខាងលិចទល់នឹងដែនប្រទេសភូមាខាងត្បូងទល់នឹងសមុទ្រខាងកើតទល់នឹងចម្ប៉ាខាងជើងទល់នឹងប្រទេសចិនគឺតំបន់ណានធៀវដែលឯកសារចិនមួយបានបញ្ជាក់យ៉ាងម៉ឺងម៉ាត់ថាមានព្រំប្រទល់ជាប់នឹងប្រទេសខ្មែរនៅក្នុងពាក់កណ្ដាលទី2នៃសតវត្សរ៍ទី9មែនសិលាចារឹកផ្សេងទៀតបានបញ្ជាក់បាននិយាយថាជោគជ័យក្នុងចម្បាំងជើងទឹកនៅទៅលើពួកទ័ពដែលប្រើសំពៅមានក្រោងពណ៌សតែគេមិនដឹងច្បាស់ថាពួកនេះជាពួកចាមឬពួកជ្វាទេព្រះបាទយសោវរ្ម័នទី1ទ្រង់ចូលទិវង្គតនៅគ្រិស្តសករាជ900ហើយមានមរណៈនាមថាបរមសេវៈលោកបុត្ររបស់ព្រះអង្គទាំងពីរបានឡើងសោយរាជ្យស្នងជាបន្តបន្តគ្នាបុត្រច្បងព្រះនាមហសវរ្ម័នទី1បានសោយរាជ្យពីគ្រិស្តសករាជ900ដល់ក្រោយ922ព្រះអង្គបានកសាងប្រាសាទភ្នំតូចមួយក្បែរជើងភ្នំបាខែងគឺប្រាសាទបាក់សីចាំក្រុងព្រះអង្គទ្រង់មានមរណៈនាមថារុទ្រៈលោកព្រះអនុជព្រះនាមឥសានវរ្ម័នទី2បានឡើងសោយរាជ្យនៅគ្រិស្តសករាជ925ហើយលុះចូលទីវង្គតទៅបានទទួលមរណៈនាមថាបរមរុទ្រៈលោកទី3ព្រះបាទជ័យវរ្ម័នទី4នឹងការលើករាជធានីទៅកោះកេសិលាចារឹកស្តុកកក់ធំឲ្យដឹងថាចាប់ពីគ្រិស្តសករាជ921ទៅព្រះបាទជ័យវរ្ម័នទី4ដែលជាប្អូនថ្លៃរបស់យសោវរ្ម័នទី1បានយាងចេញពីយសោធបុរៈដើម្បីទៅគង់នៅឯកោះកេនៅចម្ងាយ70គីឡូម៉ែត្រទិសឦសានក្រុងអង្គរហើយថែមទាំងនាំយកទេវរាជទៅជាមួយផងត្រង់នេះប្រវត្តិវិទូអាចសន្និដ្ឋានបានថាជ័យវរ្ម័នទី4ដែលរៀបរាជាភិសេកជាមួយនឹងនាងជ័យទេវីប្អូនស្រីរបស់យសោវរ្ម័នទី1បានជ្រៃរាជពីក្មួយរបស់ព្រះអង្គសិលាចារឹកប្រាសាទនាងខ្មៅឲ្យដឹងថាព្រះបាទជ័យវរ្ម័នទី4បានឡើងសោយរាជនៅគ្រិស្តសករាជ928ដែលប្រហែលជាកាលកំណត់នៃមរណកាលរបស់ព្រះបាទអេសានវរ្ម័នទី2ព្រោះគឺចាប់ពីពេលនោះមកដែលឪពុកមីរបស់ព្រះអង្គមានឋានៈជាព្រះរាជាពេញលក្ខណៈដើម្បីឲ្យប្រទេសទទួលស្គាល់ព្រះអង្គថាជាស្ដេចមានមហិទ្ធិឫទ្ធិព្រះបាទជ័យវរ្ម័នទី4ទ្រង់បានខិតខំកសាងសមិទ្ធផលដែលសុទ្ធតែមានលក្ខណៈធំសម្បើមហើយប្រកបដោយចលនាទៀតផងក្នុងរាជធានីថ្មីនេះព្រះអង្គបានកសាងប្រាសាទភ្នំមួយមានខឿន7ជាន់កម្ពស់35ម៉ែត្រសម្រាប់តម្កល់លិង្គត្រិភូវនិស្វរៈគឺប្រាសាទធំដែលបានកសាងនៅប្រមាណគ្រិស្តសករាជ931ក្រៅពីនេះព្រះអង្គបានកសាងប្រាសាទជាច្រើនទៀតព្រមទាំងបារាយមួយគឺបារាយរាហល
ព្រះបាទជ័យវរ្ម័នទី4ចូលទីវង្គតនៅគ្រិស្តសករាជ941បុត្រព្រះអង្គនាមហស្សវរ្ម័នទី2បានឡើងស្នងរាជតែបានតែ2ឬ3ឆ្នាំក៏សោយទីវង្គតទៅហើយបានទទួលមរណនាមថាព្រហ្មលោកចំណុចទី4រាជចន្ទ្រវរ្ម័នទី2នឹងការវិលត្រឡប់មកយសដ្ឋបុរៈវិញប្អូនស្រីរបស់ព្រះបាទយសោវរ្ម័នទី1មួយអង្គទៀតនាមមហេន្ទ្រទេវីបានរៀបរាជាពិសេសជាមួយស្ដេចមហេន្ទ្រវរ្ម័នហើយមានបុត្រឈ្មោះរាជចន្ទ្រវរ្ម័នព្រះអង្គបានឡើងសោយរាជសម្បត្តិពីព្រះបាទហិសិវរ្ម័នទី2តែព្រះអង្គមិនបានគង់នៅកោះកេទៅទៀតទេព្រះអង្គលើករាជធានីត្រឡប់ទៅយសដ្ឋបុរៈវិញហើយនាំយកទេវរាជមកជាមួយផងគូក៏បីបញ្ជាក់ថាស្ដេចមហេន្ទ្រវរ្ម័នជាស្ដេចសោយរាជនៅភវបុរៈជារាជធានីចេនឡាដែលបានតាំងជារដ្ឋឯករាជ្យក្រោយមរណកាលរបស់ព្រះបាទជ័យវរ្ម័នទី1បើដូច្នេះព្រះបាទរាជចន្ទ្រវរ្ម័នត្រូវមានអំណាចគ្រប់គ្រងធំទូលាយជាងព្រះរាជាមុនដោយបានទទួលមរតកពីបិតាគឺទឹកដីភវបុរៈផងនិងមរតកខាងមេតាគឺចក្រភពអង្គរនេះផងនៅគ្រិស្តសករាជ952ព្រះអង្គបានកសាងនៅកណ្ដាលយសោតរតដៈនៅប្រាសាទមេបុនខាងកើតដើម្បីឧទ្ទិសថ្វាយចំពោះព្រះមាតាបិតាចំពោះបុព្វបុរសផ្សេងៗទៀតនិងចំពោះសិវៈលិង្គរាជចន្ទ្រស្វរៈនៅប្រាង្គកណ្ដាលក្នុងចំណោមប្រាង្គទាំង5តម្រៀបដូចមុខអបោនៅគ្រិស្តសករាជ961ព្រះអង្គបានសាងប្រាសាទប្រែរូបនៅខាងត្បូងយសោតតារតដានេះជាប្រាសាទភ្នំទី2របស់ព្រះអង្គមានប្រាង្គ5ហើយដូចនៅមេបុនខាងកើតនៅប្រាង្គកណ្ដាលមានតម្កល់លិង្គរាជចន្ទ្រភត្រេស្វរៈភត្រេស្វរៈជាព្រះឥសូរដែលគេគោរពតាំងពីសម័យចេនឡានៅក្នុងប្រាង្គទិសឥសានមានតម្កល់លិង្គរាជចន្ទ្រមេស្វរៈជាលិង្គទេវរាជឯប្រាង្គអាទិត្យគឺឧទ្ទិសចំពោះព្រះញាតិព្រះអង្គអ្នកស្រាវជ្រាវតែងមានចម្ងល់ថាចុះហេតុអ្វីបានជាព្រះបាទរាជចន្ទ្រវរ្ម័នបានសាងប្រាសាទភ្នំដល់ទៅ2ដែលមានទ្រង់ទ្រីដូចគ្នាចំពោះរឿងនេះគេយល់ថាស្ថានភាពរបស់ប្រាសាទមេបុននៅកណ្ដាលបារាយទំនងជាឧបសគ្គមួយក្នុងការប្រារព្ធពិធីសាសនាផ្សេងៗទើបព្រះអង្គកសាងប្រាសាទភ្នំទី2នេះឡើងក្រៅពីប្រាសាទទាំងពីរខាងលើនៅក្នុងរជ្ជកាលរបស់ព្រះបាទរាជចន្ទ្រវរ្ម័ននៅមានការកសាងប្រាសាទផ្សេងទៀតដោយពួកព្រាហ្មណ៍ឬពួកមន្ត្រីជាន់ខ្ពស់ពួកនេះទំនងជាឆ្លៀតឱកាសដែលព្រះរាជាមានវ័យនៅក្មេងដើម្បីប្រើឥទ្ធិពលរបស់ខ្លួនហើយគេបានសង្កេតឃើញថានយោបាយបែបនេះនៅតែមានអនុវត្តតទៅទៀតក្នុងរជ្ជកាលព្រះរាជាក្រោយដោយមកពីហេតុដូចគ្នាក្នុងបណ្ដាវរៈជនទាំងនោះវរៈជនដែលមានឥទ្ធិពលជាងគេគឺរាជកុលមហាមន្ត្រីដែលទំនងជារាជានុសិទ្ធឬរដ្ឋមន្ត្រីទី1ក្នុងវិស័យសឹកសង្គ្រាមគេដឹងថានៅគ្រិស្តសករាជ945ដល់946ព្រះបាទរាជន្ទ្រវរ្ម័នបានលើកទ័ពទៅវាយចាមនៅឆ្នាំក្រោយគ្រិស្តសករាជ968ព្រះបាទរាជន្ទ្រវរ្ម័នចូលទីវង្គតហើយបានទទួលមរណនាមថាសិវៈលោកបុត្ររបស់ព្រះអង្គគឺជ័យវរ្ម័នទី5បានឡើងសោយរាជស្នងនៅពេលដែលព្រះអង្គមានវ័យនៅក្មេងណាស់នៅឡើយព្រោះដល់គ្រិស្តសករាជ974ទើបព្រះអង្គបានបញ្ចប់ការអប់រំជាមួយព្រះគ្រូសមិទ្ធផលរបស់ព្រះអង្គគឺការកសាងក្រុងថ្មីហៅថាជាយន្ត្រគិរីដែលមានភ្នំហែមគិរីនៅចំកណ្ដាលហើយដែលតាមការប៉ាន់ស្មានគេថាត្រូវនឹងប្រាសាទភ្នំតាកែវគូក៏សម្គាល់ថាព្រះរាជានិងពួកមន្ត្រីជាន់ខ្ពស់សុទ្ធតែកាន់សាសនាព្រះឥសូរប៉ុន្តែក្នុងរជ្ជកាលនេះក៏ដូចជារជ្ជកាលមុនៗព្រះពុទ្ធសាសនាក៏បានគេគោរពបូជាដែរសិលាចារឹកវត្តសិទ្ធោជាសក្ខីភាពយ៉ាងសំខាន់មួយទៀតនៃអត្ថិភាពលទ្ធិពុទ្ធសាសនាមហាយាននៅស្រុកខ្មែរតពីសិលាចារឹកប្រាសាទតាគៀមរៀងរហូតមកព្រះបាទជ័យវរ្ម័នទី5សោយទីវង្គតនៅគ្រិស្តសករាជ1001ហើយមានមរណនាមថាបរមវិរៈលោកក្មួយរបស់
ព្រះអង្គនាមឧទយាទិត្យវរ្ម័នទី1ឡើងស្នងរាជតែបានតែប៉ុន្មានក៏សោយទីវង្គតទៅទៀតទី3ធំរាជវង្សសូរ្យវរ្ម័នទី1ព្រះបាទសូរ្យវរ្ម័នទី1ក្រោយពីព្រះបាទឧទយាទិត្យវរ្ម័នទី1សោយទីវង្គតសិលាចារឹកនៅសតវត្សទី11បានឲ្យដឹងថាមានស្ដេច2អង្គប្រណាំងប្រជែងគ្នាក្នុងការដណ្ដើមរាជសម្បត្តិសោយរាជមួយអង្គនាមជ័យវីរៈវរ្ម័នដែលគេមិនស្គាល់ប្រវត្តិច្បាស់បានឡើងសោយរាជនៅអង្គរពី1002ដល់1006មួយអង្គទៀតនាមសូរ្យវរ្ម័នបានតាំងនៅតំបន់ខាងកើតសម្បូរក្រចេះនិងកំពង់ធំនៅចន្លោះឆ្នាំ1005និង1007សូរ្យវរ្ម័នបានលើកទ័ពចូលវាអង្គរហើយបានទទួលជោគជ័យជាស្ថាពរនៅឆ្នាំ1010ប៉ុន្តែក្នុងសិលាចារឹករបស់ព្រះអង្គក្រោយៗមកទៀតព្រះអង្គទ្រង់ចាត់ទុកថាព្រះអង្គបានឡើងសោយរាជតាំងពីឆ្នាំ1002គឺដំណាលគ្នានឹងជ័យវរ្ម័នម្លេះព្រះបាទសូរ្យវរ្ម័នទ្រង់បានបញ្ជាក់ក្នុងសិលាចារឹកថាព្រះអង្គជាប់ញាតខាងមាតានៃព្រះបាទឥន្ទ្រវរ្ម័នទី1និងជាប់ញាតទៅនឹងបុត្រយសោវរ្ម័នទី1តាមរយៈអគ្គមហេសីរបស់ព្រះអង្គគឺព្រះនាងវិរៈលក្ស្មីកាលប្រវត្តិភាសាបាលីក្នុងសតវត្សទី15បានចែងថាសុចិត្រីជាស្ដេចគ្រប់គ្រងផែនដីមួយអង្គកាន់ព្រះពុទ្ធសាសនាស្ដេចនេះបានមកចងស្ពានមេត្រីដាក់ពិសេសនឹងសត្វខ្មែរមួយអង្គជាអគ្គមហេសីនៅចំនួនជាងពាក់កណ្ដាលសតវត្សទី10ក្សត្រនេះជារាជវង្សឥន្ទ្រវរ្ម័នទី1បើយោងតាមឯកសារខ្លះឃើញថាសូរ្យវរ្ម័នមានបិតាជាជ្វាឯមាតាជាខ្មែរប៉ុន្តែមតិខ្លះទៀតយល់ថាព្រះអង្គជារាជវង្សខ្មែរសុទ្ធសាធនៃចំនួនអាណាចក្រភ្នំដែលបានភៀសទៅបរទេសនៅពេលដែលតបចេនឡាវាចូលលោកលុយព្រះបាទសូរ្យវរ្ម័នទី1នៃអង្គរដែលកាន់ព្រះពុទ្ធសាសនាមហាយានដូច្នេះព្រះអង្គទំនងជាយាងមកពីនគរស្រីធម្មរាជមែនព្រោះនៅទីនោះគេនិយមសាសនានេះខ្លាំងណាស់មរណនាមព្រះអង្គនិវេតបតជាសក្តិភាពមួយស្រាប់ប៉ុន្តែទោះជាយ៉ាងនឹងក៏ដោយក៏ការគោរពបូជាទេវរាជនៅតែប្រព្រឹត្តជាបន្តទៅទៀតនៅពេលឡើងសោយរាជនៅគ្រិស្តសករាជ1011ព្រះអង្គតម្រូវឲ្យនាម៉ឺនសពមុខមន្ត្រីធ្វើសច្ចាប្រណិធានថាស្មោះត្រង់នឹងព្រះអង្គអត្តបទនៃសេចក្តីសច្ចានេះមានចារនៅខ្លោងទ្វារចូលទៅរាជវាំងសិលាចារឹកខ្មែរនៅទឹកដីសៀមសប្តាហ៍នៅឆ្នាំ1022ដល់1025បានឲ្យដឹងថាក្នុងរជ្ជកាលរបស់ព្រះអង្គពួកកាន់សាសនាព្រាហ្មណ៍និងពួកកាន់ពុទ្ធសាសនានៃយានទាំងពីរបានរួមរស់សុខសាន្តជាមួយគ្នានៅតំបន់លវោលក្ខ្យបុរីក្នុងវិស័យសំណង់ព្រះបាទសូរ្យវរ្ម័នទំនងជាបានស្ថាបនាបង្ហើយប្រាសាទភិមានអាកាសប្រាសាទតាកែវនិងគោបុរៈនៃរាជវាំងក្រៅពីនេះព្រះអង្គបានកសាងប្រាសាទភ្នំជីសូផ្នែកខ្លះនៃប្រាសាទព្រះវិហារនិងព្រះខ័នកំពង់ស្វាយក្នុងវិស័យនយោបាយក្រៅប្រទេសខ្មែរបានធ្វើការពង្រីកទឹកដីឆ្ពោះទៅទិសខាងលិចព្រឹត្តិការណ៍ទាំងនេះកាលប្រវត្តិជាភាសាបាលីនៅឈៀងម៉ៃបានកត់ត្រាទុកដូចជាឆមៈទេវីវង្សចងក្រងនៅសតវត្សទី15ចិនកាលម៉ាលីគ្រិស្តសករាជ1516និងមូលសាសនឆ្លៀតឱកាសដែលស្ដេចមុននៅហរិបុជ័យអត្រាសឡកនិងស្ដេចមុននៅលវោឧឆិតច្បាំងគ្នាមានស្ដេចមួយអង្គយាងមកពីសិរីធម្មនគរព្រះនាមសោដិតបានលើកទ័ពជើងទឹកយ៉ាងសម្បើមមកឡោមព័ទ្ធក្រុងលវោដោយមានអន្តរាគមន៍របស់ស្ដេចនេះស្ដេចមុនទាំងពីរបានភៀសខ្លួនទៅទិសហរិបុជ័យក្រុងលវោក៏បានទៅស្ដេចសោដិតក្រោយមកទៀតបុត្ររបស់ព្រះអង្គនាមកំពុជរាជលើកទ័ពទៅវាយមុននៅហរិបុជ័យទៀតតែមិនបានជោគជ័យប្រវត្តិវិទូចាត់ទុកថាស្ដេចអង្គនេះគឺត្រូវនឹងព្រះបាទសូរ្យវរ្ម័នព្រោះនៅតំបន់លវោលក្ខ្យបុរីគេបានរកឃើញសិលាចារឹករបស់ខ្មែរជាច្រើនហើយតាក់ទងទៅនឹងសូរ្យវរ្ម័នទៀតផងចំពោះការវិទីទឹកដីរបស់ខ្មែរក្នុងសម័យនោះបើយើងពឹងផ្អែកទៅលើការប្រវត្តិរបស់អ្នកស្រុកឲ្យនោះយើងឃើញថាអំណាចគ្រប់គ្រងរបស់ខ្មែរបានគ្រប់ដណ្ដប់ទៅលើវាលទំនាបទន្លេមេណាមទាំងមូលនិងវាលទំនាបទន្លេមេគង្គរហូតដល់ឈៀងសែនឬក៏ហួសពីនេះទៅទៀតប៉ុន្តែបើយើងពឹងផ្អែកលើអំណាចបុរាណវត្ថុវិញអំណាចនេះទៅមិនហួសពីលួងព្រះបាងនៅលើទន្លេមេគង្គនិងមិនហួសពីសខោតីសវណ្ណលោកនៅលើទន្លេមេណាមទេ
ระบาดสุริยะวรมันที่มวยเศร้าที่วงกฏในครึ่งสักราชมวยพรหาศบดระบาดพระองค์แตงปีเศร้าริษนองชีบันตอบันตอบเกลียประบาดอุเตยตัดเวรมันที่ปีนังกรงองโกที่ปีประบาดอุเตยตัดเวรมันที่ปีชีบดบงในประบาดสุริยะวรมันที่มวยลูกบ้านตัวริษสมบัติหายพระองค์ตรงเลือกเปรียมบราหัดในเทวริษนิมสัตย์เสวะเจยันตระบดได้เปรอะใบด้าเปรอะองบานเรียบริเชียพิเศษเชมวยโอนทลายสลายระบบเปรอะองมาในไอรังธนาจีทูลีเจนเวระกมรอเตงอันสลายเจยันตระวารมันกึ่งโดยอนุวัตตามกำหนดระบบเปรอะครูนิหายได้ประบาดอุตเตยตัดวารมันตรงบานสร้างปราสาทพนมทวายมิเตียกึ่งปราสาทบาปูนได้จีบชัดในกรงโกติปีกรงทำไมนี้เมียนกุมเพงได้พอดจุบวิญหายสถานในประหะประหารนั่งกันไหลในกรงองโกตีใบระบบประบาดใจวรมันตีประปีพร้อมเปลี่ยนจมูกนี้พระองค์ตรงบ้านจิกบารายทมวยเจียงบารายดาลเมียนปีมุนปีมุนหมกคือบารายคางหลักหรือบารายตะคลาดาลเมียนประวัยประใบกิโลเมตรตัดตั้งปีจัดปีกิโลเมตรหายดาตักบ้านประหารสายสับเลียนเมตรตรีกุลในจอมกันดาลบารายนุพระองค์บ้านก่อสร้างปราสาทมวยชั่วเมบอนคางเล็กดาลเมียนดำกอลปะเดมาหลงหันมวยในพระวิษณุดาลกบพงตุ่มขนมวิไซนโยบายขนมประเทศเสียล่าจระเปรียงงกบ้านอ่อยดังถ่าเมียนกาบะเบาใบเลิกหอยสดแต่บ้านบังกราบอ่อยรีบเตี๊บเตวิ่งดอยเมตอบชั่วสังเกตกาบะเบาตีมวยการล่างเหนือกระสักระดับมวยปอนห้าสมวยนึกพิการตะบงเฮยเมียนเมียดังน้อมชั่วโมงอาเรียบันเตะแต่ตั้งแต่ตัวปราชัยเฮยเพียเตจมปาการบ้าเบาเลือกที่ปีการเหนือกระสักราชมวยปอนห้องสปรัมนนดับบอลปีหยบเฮยเมียนเมียดักน้อมชั่วโมงกอมวายครั้งกัดในนี้เกคิงปุ่บบ้าเบาวิ่งกับติดเซเวอลังหนึ่งเตเวะปะเดมาในกรุปที่ตีใกล้เหมือนแตงโมการบ้าเบาเลือกที่ใบบานตัวล่างเหนือเพียขังการดักน้อมดอยพระโอนปีเนี่ยคือสโลดหนึ่งสติกาดาลทวีสหปฏิบัติการชมวยเมย์เมเนติเอชมัวสอสันเตพูวอนประบาดอุตเตยตัดเวรมันตีปีซอยตีบุกุฎเนื้อครึ่งสักราชมวยปอนหกสับประมวยมันบานสกอลโมระนันเนียมระบอกเรื่องตีประอันดับเนียมฮาสะเวรมันตีใบล่างซอยริชนองเรื่องกราตีบานตัวตัวริชสมบัติหายเรื่องตรงบานโยกเรื่องฮาเรตัยตกดะหนึ่งก้าก่อสร้างเจ็ดหลังวิงปันตายมันดังชี้อักษรละไว้พระองค์ตรัสโจทย์เพื่อสังเครียมปีเลือกมือเลือกฉบังหนึ่งจมปาเลือกเทียบฉบังหนึ่งยุนได้เบียดในครึ่งสักราชมือป้อนเจ็ดสมุนพระองค์จะปางหานอจัดจ่าบานเลือกตอบโจทย์วีลกกรงสมกบบระได้บ่มพลายเจ้าในทีวีไล่ต่างหายกี้ขมายกจีเฉลยเตยจีมวยออกจีจานตอบขมายได้ดักน้อมดักสัตว์สลายนนเตะเวะแม่ทีวีตรัสตัวตัวปราชัยในเสาเมษวระเกมันสกอร์กันเลยจ้ะบ้าปัตย์สันตเพียบบานการลังเวงเนื้อเครื่องสักการะมวยปอนแปดสับในเครื่องสักการะมวยปอนเจ็ดสับประมวยตอกขมายตรายจันปฏิทินเอาแต่ช่วยวิญญาณไดเบียดอย่างนั้นเหมือนนักชนะนี้จันตอบจันได้จับวงสองกล้องกาไปชี้ระบอบเมตต์ขมักวีบานเลิกปีล่างสันจ่อสมดายหมกฮานอยไอตอบขมายหนึ่งจามโจลวีลกดับบอลเงยอันกีโนสัดยุนเป็นชี้เอาลีทึงเกียดเลิกตอบตือต่อโตหนึ่งจันไตมันจันมันเชนีสัตย์โยนก็บรรจุนตุ้ดห้อยเตยจ่อจ้าจมูกเรียจวงทรงดอกขิงตอกคลุ่นเตยสลับอ่อเชียงเปะกันดาลเชียงบุญเมื่อเนี่ยจันก็ปลอมดอกถอยตอกมาหนึ่งตอกจามก็ดอกถอยจมูกขี้ได้เปรบัดแห่แสบเวรมันที่ใบซอยที่วงกฏในชนะมวยป้อนแปดสับห้อยตัวตัวโมระเนียมถาสัตย์เสียบบอดที่บุญถมเรียจวงมวยทาระบุระเปรียบัดเจวรมันตีประมุยสตัดดาลซาริชนองเปรียบัดเฮสะวรมันตีใบในองโกคือเปรียบัดเนปะไดตระวรมันชนะมวยปอนแปดสับดอลมวยปอนมวยร้อยดับใบปัตเตสลาจะดักบานในดังทางขนมเปิลเฉมวยขี้นุมินสตัดมวยองติดซาริชในกรงมวยให้ทระบระดาลเกย์มันสกอตีกันไหลปัดปรากฏในลอยปัตเตประแฮลในขังจึงเชียงกันไหลตรังวิลตุมนิบในตนเลมูลสดัดที่ปีนี้คือเจวรมันตีประมวยชีวประวัติตามดาเกตดังตามเสลาจารกพนมรง
khinh thả miến chộp sát nhiệt chia môi nướng rít chia vùng môn môn tề kì còn tại đăng thả bè ông chia bót sát đạch hệ rân nhạc và đàm ảnh nâng bè niên hệ rân nhạc lệ xa mì tam giới mất tích cầm rộ bọc bổ vọt vị tù chê vè đàm ảnh tì bà mối tùm đông chia sát đạch tránh cho tụt khẹt lúc khi ông nách còn đàl cho tuân xáu đòi miến ca bà bò nâng sẵn kìm chia nhạc nhọc nâng rít chia vùng môn môn có tăng bảo các khuôn chiêm hạc sát làng tại bộ bán mộc sau rị nơi ông cổ tì. Vị thi ạ bí xe bệ bạc chây và màn tì bởi mối trời bảo thư làng đòi priêm tị viê ca rạc mần ịch đại thuộc bóng bình mục nghe chìa rịch bảo hật rộ bảo bệ bạc hẹ xạ và màn tì bầy. Hơi bảo hẹl đòi bàn bảo thân à liếp giả ca rạc có bán chạy cho ông cổ tư bóng ra rịch cho vùng thư mây vinh. Bởi bát chơi về màn tì bởi mối trong bàn bản tỏ ca có sang nơi phân hôm sẵn đỏ nơi phân hôm bệnh vì hía nơi vọt phú nâng nơi phì máy kháng bột sát sản à bởi xoay tì vòng gột bởi ông bàn tổ tôn mô rõ nạn niêm thà bỏ rõm cây vô lý dạ bọt bởi bát thô rõ ní trả về màn tì mối đòi bổng miên bót xoay rít sản ông rít sản bát trở bàn tư ព្រះបាទធរណិន្ទ្រវរ្ម័នទី1ដែលជាព្រះរាមច្បងនៃព្រះបាទជ័យវរ្ម័នទី6នៅគ្រិស្តសករាជ1520ប៉ុន្តែព្រះអង្គពុំចង់ទទួលយករាជសម្បត្តិទេប៉ុន្តែដោយព្រះអនុជពើជារាជធានីយុទ្ធសោយទីវង្គតទៅដោយមានពាក្យអង្វរក៏ពីសំណាក់ជនផ្សេងៗផងព្រះអង្គក៏ព្រមទទួលកាន់កាប់អំណាចហើយយកព្រះហឫទ័យទុកដាក់ថែមទៀត គឺរាជបរិហិតនាមទិវាករមណិតដដែលបានធ្វើពិធីអភិសេកព្រះអង្គទៀតព្រះបាទធរណិន្ទ្រវរ្ម័នទី1ទ្រង់បានបន្តការស្ថាបនាផ្សេងៗដែលបានធ្វើខ្លះហើយក្នុងរាជមុនហើយបានរៀបជាពិសេសជាមួយព្រះនាងវិជ័យយន្ត្រៈលក្ស្មីដែលត្រូវជាអតីតអគ្គមហេសីរបស់ព្រះបាទជ័យវរ្ម័នទី6ផងនិងរបស់ព្រះអនុជពៅផង ในชั้นน้ำมวยปอนมวยร้อยดับใบพระองค์ตรีเจ้ามิ่งพระองค์อนาคตโซยะประมาณตีปีเทวกุฎนามฤทธิ์พระองค์เมียนโมรณะเนียมหาบรมนิสกอลบัตพระบาทโซยะประมาณตีปีเสียราชระงวดผู้ท้าพระบาทโซยะประมาณตีปีตรงบานลังสรีดอยบงรุ่มอาณาจักรปีบัดตามในนี้อาณาจักรตีมวยคือเชียร์บอทโทรนันตราประมาณตีม ដែលគេមិនស្គាល់រាជធានីពិតប្រាកដឯអាណាចក្រទី2គឺជារបស់នរៈបដិត្រវរ្ម័នដែលបានសោយរាជនៅអង្គរតាំងតែពី1880មកម្លេះគឺព្រាហ្មណ៍ទិវាករដដែលបានរៀបចំពិធីអភិសេកព្រះបាទសូរ្យវរ្ម័នទី2នៅឆ្នាំ1180ដល់3លោកបានសោយរាជហើយព្រះបាទសូរ្យវរ្ម័នទី2ទ្រង់ព្យាយាមភ្ជាប់ចំណងមិត្តភាពជាមួយចិនឡើងវិញ គណៈបេសកកម្មទូតពីត្រូវបញ្ជូនទៅប្រទេសចិននៅឆ្នាំ1116និង1120នៅក្នុងវិស័យសឹកសង្គ្រាមព្រះបាទសូរ្យវរ្ម័នទី2ទ្រង់បានធ្វើចម្បាំងជាច្រើនលើកច្រើនសារណាស់នៅផ្នែកខាងកើតព្រះអង្គច្បាំងជាមួយនឹងយួនដៃវៀតរួចទៅច្បាំងជាមួយនឹងចម្ប៉ាទៀតបុព្វហេតុនៃចម្បាំងគឺបណ្ដាលមកពីយួនដៃវៀតចេះតែអនុញ្ញាតឲ្យពួកកបតខ្មែរនឹងចាំចូលជ្រកកោនក្នុងប្រទេសរបស់ខ្លួន ในคริสต์ศักราช1128ព្រះអង្គលើកទ័ពពីម៉ឺនអ្នកចូលលុកប្រទេសដៃវៀតប៉ុន្តែត្រូវមានទ័ពលីកងមិញរញច្រានឲ្យថយចេញពីតំបន់ងេអានបន្ទាប់មកព្រះអង្គលើកទ័ពជើងទឹកដែលមាន700ចូលវាលុកតំបន់ឆ្នេរសមុទ្រថាញ់វ៉ាទៀតហើយដំណើរតទៅមកចេះតែលើកទ័ពទៅរាតត្បាតប្រទេសនេះ ដោយប្រទីនប្រទេសចម្ប៉ាឲ្យចូលដៃជាមួយផងនៅគ្រិស្តសករាជ1136ទ័ពចម្រុះខ្មែរចាមបានវាលុកតំបន់ងេអានតែត្រូវរុញឲ្យថយមកវិញទៀតនៅគ្រិស្តសករាជ1136ព្រះបាទសូរ្យវរ្ម័នទី2លើកទ័ពទៅវាយដៃវៀតម្ដងទៀតតែស្ដេចចាមជ័យឥន្ទ្រវរ្ម័នទី3មិនព្រមចូលរួមជាមួយខ្មែរទៀតព្រះអង្គក៏លើកទ័ពចូលវាយចម្ប៉ាម្ដងវិញហើយកាន់កាប់បានរាជធានីវិជ័យពីឆ្នាំ 1145ដល់1146ស្ដេចចាមមួយអង្គទៀតនាមជ័យហរិវរ្ម័នទី1ក្រោយពីបានឡើងសោយរាជនៅបានដូរងត្រូវចេញប្រយុទ្ធជាមួយនឹងទ័ពចម្រុះខ្មែរចាមក្រោមការបញ្ជារបស់សេនាបតីសង្គរ
hay ban tu tul chok chay nơi rich bora nơi kri sakarai mui pon muroi sai sa pram bay nâng krai mui tiet nơi vire bora nâng nơi ti bom pot nơi mo hay sa đại ban phơ kut ban pre ong ma cha hệ rệ ti vẹ pa on thalai so rai vẹ ban ti pi sao rich nơi vi chay hay lang sao rich nơi vi chay nơi kri sakarai mui pon muroi sai sa pram bun krai pi ban do thoi chanh pi chum pa hai pre ban so rai vẹ ban ti pi bạn lực tốt từ vì dùn đại việt lực trong cơ hội bóng ở nơi cửa sạc rãnh mùi bốn mùi rồi hạ sập. Bọn tay, đời tốt lực tới trong một đời phần khẳng khai cả nhà nâng tổ là thì hiện tới chung ngư riêng bạn ở tham bộ phần bộ dụt có đó thôi một vĩnh đòi khí miên bàn chạy bằng. Nơi phần khẳng lịch, bệnh bạc xuất ra vào màn tỷ bí trong bàn thư trong bằng chi mùi bộ môn. Bọn miên tầng này, kế bản một bí cao bảo vật này sát bộ rạch thay nơi viên tùm niệm khẳng lưu này tuần lê mê nam. Ai cứ xa tên nó, bạn đi dây riêng rộp bí chẩm băng rồi viên phụ khổng bồ các mẹ nơi lô bố nâng phụ riêng mạnh môn nơi hê rạ bụi chảy. Bố bà hát cứ mà đang bốc bí xa đạch môn cho mùa ở thất riêng đại bàn lăng xoay riêng bảo mạng nơi chân nào mùi bọn mùa rồi hà sập. Xa đạch này, tâm nông chỉ bàn lực tốt bọc vì các mẹ nơi lô bố môn tại trời tốt các mẹ đánh ta một hồ đỏ khổng hà rì chảy. Các mẹ các mẹ bàn lực tốt từ khi lực tiệt lực thì mùi khám ai bàn thử cách bóng bình chứ mùi sẽ đánh ở thật riêng. Đại lập bàn ảnh nhạc ảo chân chút khám ai cho tờ rô nơi trong phô mùi hai thả công phô chứ kìm. Nơi trong ảnh khá nê hệ rành cháy tại đại sách khám ai trong mình dô bóng tam cách bóng bình nụ tóc khám ai có tới chứ lực tì bì. Tại lực nê ba chia tổ tuôn bà ra chê tiếng sông. Bà tam ai cử xa tên bồn màn khẳng lửa khinh thả chấm băng chứ mùi dùn chạm cái đấy. Môn cái đấy xót tài mình xây miên trục chây phần màn sọ. Phần tài chú chí giang ni cả đói. Có tất đây khám ai nâng xa mạng nụ bà nâng rích thông tù lý nà. Dân miên ai cái xa chân bánh chạy thà kháng chướng tôn nâng chồng bà. Kháng cát tôn nâng xa một kháng lách tôn nâng bầu cán. Kháng tốt bông tôn nâng kì lô hí. Kra hí nơi lưu trôi mô lưu dù. Nhà cử sạc ra mùi bôn mùi rôi mà phay phần bấy. Bà cháy cọng chân, bàn thoái thân ơn tà rạ xa giang phung phu trong phu sạch khám ai thà. Cân biu, bân chênh, đài bà hai trời nâng bịa khám ai thà, cùng rõ tình. Tùm nọ khá lạc khá nông, phân ách bình nếch chạm, trái bàn xùm rộp xùm rùl nơi chọn lọc chân nà mùi bọn mùi rôi xam xa mùi, nâng mùi bọn mùi rôi xa xa phạm bì. Khá nông vì xa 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 nóng, bà bàt xô rùi dạ vợ đàm án tì bì trông bàn bọn tò ca th ประสาทพนมสันดอกประสาทวัดภูประสาทเปรียวิเหียจำนายไอ้สำนองทำไมเมียนจีอาดประสาทเปรียปิทูประสาทใจไซเตวดาหนึ่งชมันตีบนที่สำไรนั่งองค์กรวัดดาลทิศนาใดไอ้สลับปะขมายดาลดมกอลเปรียวิสนุปะเดมาดาลเมียนโมรณะเนียมธาวรมวิสนุโลกตรงนี้บอกให้เอาเกณฑ์ฐานนิจิลึกนำบงให้ดาลศาสนาเปรียมแกนะวิสนุត្រូវបានព្រះរាជាលើកតម្កើងឲ្យមានឋានៈជាសាសនាសម្រាប់រដ្ឋអង្គវត្តនៅតែជាប្រាសាទភ្នំដដែលនៃបដិមាតំណាងព្រះរាជាលែងជាសេវៈលង្កិតហើយតែជាព្រះវិស្ណុបដិមាវិញបាទដោយបងប្អូនឃើញស្អាតហើយពេលបងប្អូនទៅលេងនៅប្រាសាទអង្គវត្តចូលទៅចាត់ចំកដាលប្រាសាទហ្នឹងគឺឃើញរូបសំណាក់ព្រះវិស្ណុបាទព្រះបាទសូរ្យវរ្ម័នទី2សោយទីវង្គត់នៅឆ្នាំណាគេមិនដឹងប្រកបទេព្រះបាទធរណិន្ទ្រវរ្ម័នទី2ជាបងប្អូនជាដូនមួយបានទទួលរាជសម្បត្តិពីព្រះបាទសូរ្យវរ្ម័នទី2ដោយព្រះអង្គជាពុទ្ធសាសនិកជនព្រះអង្គក៏បានបោះបង់ចោលនៅប្រពៃនៃខាងសាសនាព្រាហ្មណ៍ដែលមានយូរណាស់មកហើយព្រះអង្គមានអគ្គមហេសីនាមចូឌៀមជាបុត្រីព្រះបាទហសិវរ្ម័នទី3នៅប្រមាណឆ្នាំ1125ព្រះអង្គមានបុត្រឈ្មោះជ័យវធនដែលជាអនាគតព្រះបាទជ័យវរ្ម័នទី7ស្ដេចដែលសោយរាជ្យស្នងព្រះអង្គគឺព្រះបាទយសោវរ្ម័នទី2ដែលគេមិនស្គាល់ព្រះជីវប្រវត្តិសិលាចារឹកនិងរូបចម្លាក់ប្រាសាទបន្ទាយឆ្មាបានឲ្យដឹងថាយសោវរ្ម័នទី2ត្រូវរាហូវិលុកតែបានយុវក្សត្រមួយអង្គជួយសង្គ្រោះទំនងជាបុត្រណាមួយរបស់អនាគតជ័យវរ្ម័នទី7នៅឆ្នាំ1165មានមន្ត្រីជាន់ខ្ពស់ម្នាក់បានដណ្ដើមរាជដោយយកនាមថា
្រិភូវេនីទិតវរម័នព្រះអង្គម្ចាស់ជ័យវធនក៏ប្រញាប់ប្រញាល់យាងត្រឡប់មកពីចម្ប៉ាវិញដើម្បីជួយសង្គ្រោះព្រះបាទចក្រសោវរម័នទី2តែមិនទាន់នៅឆ្នាំ1177ស្ដេចចាមនាមជ័យឥន្ទ្រវរម័នទី4ដែលជាស្ដេចជ្រេចរីដែរបានលើកទ័ពជើងទឹកចូលវាយខ្មែរដោយមានចិនលិចសំពៅម្នាក់ជួយនាំផ្លូវទ័ពនោះបានចូលតាមទន្លេមេគង្គហើយឡើងរហូតដល់បឹងទន្លេសាបក្រុងអង្គរត្រូវធ្លាក់ក្នុងកណ្ដាប់ដៃចាមហើយស្ដេចរាជរាជត្រិភូវនេតិតវរម័នក៏ត្រូវធ្វើគុតក្នុងសមរភូមិ5ព្រះបាទជ័យវរម័នទី7គេហៅថាព្រះអង្គម្ចាស់ជ័យវធនព្រះអង្គម្ចាស់ជ័យវធននឹងគឺជាឈ្មោះរបស់ព្រះបាទជ័យវរម័នទី7ដែលជាឈ្មោះព្រះនាមមិនទាន់ឡើងសោយរាជមិនឡើងសោយរាជព្រះអង្គជាព្រះអង្គម្ចាស់ជ័យវធនគេនឹងថាព្រះអង្គម្ចាស់ជ័យវធនត្រូវជាបងប្អូនជីទូតមួយនឹងសូរ្យវរ្ម័នទី2នៅពេលដែលមិនទាន់បានសោយរាជនៅឡើយព្រះអង្គបានរៀបរាជាភិសេកជាមួយនឹងព្រះនាងជ័យរាជទេវីព្រះអង្គត្រូវគេបញ្ជាឲ្យលើកទ័ពទៅវាយចាមនៅតំបន់វិជ័យពេលដែលព្រះបិតាសោយទីវង្គតទៅព្រះអង្គគង់នៅប្រទេសចម្ប៉ានៅឡើយសិលាចារឹកភិមាននេកាតាមឯកសារចាស់គេសរសេរថាសិលាចារឹកភិមាននេកាប៉ុន្តែឥឡូវគេហៅសិលាចារឹកភិមានអាកាសប្រាសាទភិមានអាកាសហ្នឹងបាទពីមុនគេហៅភិមាននេកាសិលាចារឹកភិមាននេកាបានឲ្យដឹងថានៅពេលដែលយសោវរម័នទី2ត្រូវរងគ្រោះដោយមន្ត្រីម្នាក់ព្រះអង្គក៏ប្រញាប់ប្រញាល់យាងមកវិញរួចមកក៏មានអំពើឆ្លៀនពៀនរបស់ចាមវីលោកបានរាជធានីអង្គរព្រះបាទជ័យវរ្ម័នទី7មានគុណបំណាច់មួយយ៉ាងធំចំពោះប្រទេសជាតិដោយបានធ្វើការរំដោះទឹកដីរួចផុតពីការត្រួតត្រារបស់បរទេសដើម្បីសម្រេចគោលដៅព្រះអង្គត្រូវប្រយុទ្ធយ៉ាងស្វិតស្វាញប្រឆាំងនឹងពួកឆ្លៀនពៀនហើយទីបំផុតក៏ទទួលបានជោគជ័យជាស្ថាពរក្នុងចម្បាំងជើងទឹកដែលមានរូបចម្លាក់លើជញ្ជាំងប្រាសាទបាយ័ននិងបន្ទាយឆ្មារជាសក្ខីភាពនៅគ្រិស្តសករាជ1181គឺនៅពេលដែលព្រះអង្គមានព្រះជន្មអាយុ56វស្សាទៅហើយទើបព្រះអង្គទទួលបានរាជាភិសេកឡើងសោយរាជនៅយសោធបុរៈកិច្ចការដំបូងដែលត្រូវបំពេញជាបន្ទាន់គឺការរៀបចំរាជធានីឡើងវិញដោយស្ថាបនាកំពែងថ្មបាយក្រៀមនិងគូទឹកព័ទ្ធជុំវិញមានប្រវែង3គីឡូម៉ែត្រក្នុងមួយជ្រុងមួយជ្រុងនេះជាអង្គរទី3ឬអង្គរធំសប្តាហ៍នេះឯងនៅខាងក្នុងប្រទេសការបះបោរមួយក៏បានផ្ទុះឡើងនៅតំបន់មូលយងខាងត្បូងខេត្តបាត់ដំបងព្រះបាទជ័យវរ្ម័នទី7ក៏បញ្ជាក្សត្រចាមួយអង្គនាមវិជាណុនឲ្យលើកទ័ពទៅបង្ក្រាបបានរៀបទៀបឡើងវិញគូបញ្ជាក់ថាក្សត្រចាមនេះបានមករស់នៅតំបន់អង្គរតាំងពីក្មេងម្ល៉េះដល់ឃើញថាបានទទួលជោគជ័យដោយប្រាថ្នាហើយព្រះអង្គទ្រង់ប្រទានឲ្យនៅបុណ្យស័ក្តិយុវរាជនិងទ្រព្យសម្បត្តិគ្រប់បែបយ៉ាងចំពោះការវិលុកយ៉ាងសម្បើមរបស់ជនជាតិចាមនៅគ្រិស្តសករាជ1177ព្រះបាទជ័យវរ្ម័នទី7បានសច្ចាថានឹងធ្វើការសង្សឹកឲ្យទាល់តែបាននៅគ្រិស្តសករាជ1190ព្រះអង្គទ្រង់ធ្វើឲ្យប្រទេសយួនដៃវៀតនៅអព្យាក្រឹតដើម្បីឲ្យងាយស្រួលក្នុងការវាយចាមក្នុងឆ្នាំដដែលឱកាសល្អក៏ហុចឲ្យដោយស្ដេចចាមជ័យឥន្ទ្រវរ្ម័នទី4លើកទ័ពមកវាយខ្មែរម្ដងទៀតព្រះបាទជ័យវរ្ម័នទី7ក៏បញ្ជាវិជ័យនុនឲ្យលើកទ័ពទៅទប់ទល់វិជ័យនុនក៏វាយបានក្រុងវិជ័យហើយចាប់ស្ដេចចាមជ័យឥន្ទ្រវរ្ម័នទី4ជាឆ្លើយមកថ្វាយព្រះបាទជ័យវរ្ម័នទី7ព្រះអង្គបានលើកព្រះអនុជថ្លៃនៃព្រះបាទជ័យវរ្ម័នទី7ឈ្មោះអនុជព្រះនាងជ័យរាជទេវីឲ្យឡើងសោយរាជនៅវិជ័យដោយមាននាមថាសូរ្យជ័យវមទេវៈរួចព្រះអង្គលើកទ័ពមហោះទៅវាយកក្រុងបានដូរងហើយឡើងសោយរាជនៅទីនោះដោយមាននាមថាសូរ្យវមទេវៈតែមិនយូរប៉ុន្មានពួកចាមនៅវិជ័យបះបោរឡើងហើយបណ្ដេញព្រះអង្គម្ចាស់អិនរត់ទៅស្រុកខ្មែរវិញហើយលើកស្ដេចចាមនាមសរុបតិឲ្យឡើងសោយរាជជាជំនួសវិញឆ្លៀតឱកាសនេះវិជ័យនុនបានបង្រួបបង្រួមប្រទេសចាមឲ្យមានឯកភាពឡើងវិញក្រោយពីបានធ្វើគុតជ័យឥន្ទ្រវរ្ម័នទី5
ហើយឡើងសោយរាជ្យនៅប្រទេសចម្ប៉ាទាំងមូលពីឆ្នាំ1192ដល់1203នៅឆ្នាំ1193ដល់1194ព្រះបាទជ័យវរ្ម័នទី7ទ្រង់បានសាកល្បងណែនាំឲ្យវិជានន្ទទួលស្គាល់អំណាចព្រះអង្គវិញតែឥតប្រយោជន៍រហូតដល់ឆ្នាំ1203ព្រះអង្គបានបញ្ជាស្ដេចចាមមួយអង្គទៀតនាមអង្គធនបតិក្រាមដែលត្រូវជាឪពុកមាវិជានន្ទឲ្យលើកទ័ពទៅវាយកំចាត់ក្មួយព្រះអង្គតាល់តែបានវិជានន្ទក៏រត់សុំជ្រកកោននឹងប្រទេសដៃវៀតតែស្ដេចយួនមិនព្រមក៏រត់ទៅទៀតតាល់តែបាត់ដំណឹងតាំងពីពេលនោះមកចាប់ពីឆ្នាំ1203ដល់1220ប្រទេសចម្ប៉ាក៏ក្លាយទៅជាអាណាខេត្តមួយរបស់ខ្មែរស្ថិតក្រោមការគ្រប់គ្រងរបស់អង្គធនបតិក្រាមតែម្ដងនៅគ្រិស្តសករាជ1207ព្រះបាទជ័យវរ្ម័នទី7បានបញ្ជាក្សត្រចាមមួយអង្គទៀតនាមអង្គរាជឲ្យលើកទ័ពចម្រុះខ្មែរភូមិសៀមទៅវាយប្រទេសដៃវៀតទៀតតែគេមិនដឹងថាបានទទួលលទ្ធផលយ៉ាងណាទេកដាមបដវត្តទី13ក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7ទឹកដីខ្មែរមានទំហំធំទូលាយជាងពេលណាណាទាំងអស់គេបានរកឃើញសិលាចារឹករបស់ព្រះអង្គមួយនៅសាយហ្វុងនៅទល់មុខនឹងវៀងចាន់ក្នុងប្រទេសលាវសប្តាហ៍ថ្ងៃហើយមានចុះកាលកំណត់1186តាមកំណត់ត្រារបស់ឆាវជូខ្វាឆ្នាំ1225ប្រទេសខ្មែរចំនួននោះបានត្រួតត្រាប្រទេសម៉ូលយូមួយផ្នែកនិងរហូតដល់ប្រទេសភូមាថែមទៀតសិលាចារឹកព្រះខ័ន1191ក៏បានផ្ដល់ព័ត៌មានពីស្ដេចដែលចំនួនស្ដេចខ្មែរគឺមានស្ដេចជ្វាស្ដេចយួនស្ដេចចាមទាំងពីរឈ្មោះសុរិយជ័យវមទេវៈនិងសុរិយមវៈទេវៈក្រោយពីព្រះនាងជ័យរាជទេវីសោយទីវង្គតទៅព្រះបាទជ័យវរ្ម័នទី7បានរៀបរាជាភិសេកជាមួយព្រះនាងអន្តរទេវីដែលជាបងបង្កើតរបស់ព្រះនាងជ័យរាជទេវីស្ត្រីអង្គនេះជាស្ត្រីសម្បូរដោយចំណេះវិជ្ជាព្រះនាងត្រូវបានតែងតាំងជាសាស្ត្រាចារ្យក្នុងវត្តព្រះពុទ្ធសាសនាមួយហើយបានកសាងសិលាចារឹកភិមានិកាដែលជាប្រភពព័ត៌មានយ៉ាងសំខាន់ទាក់ទងទៅនឹងព្រះជីវប្រវត្តិព្រះបាទជ័យវរ្ម័នទី7គេមិនដឹងច្បាស់ថាព្រះបាទជ័យវរ្ម័នទី7សោយទីវង្គតទៅនៅឆ្នាំណាទេព្រះអង្គទំនងជាបានសោយរាជ្យរហូតដល់ឆ្នាំ1218ព្រះអង្គមានមរណៈនាមថាមហាបរមសាគតព្រះនាមនេះសរឲ្យឃើញថាព្រះអង្គជាពុទ្ធសាសនិកជនមួយរូបទោះបីយ៉ាងនឹងក៏ដោយក៏ព្រះអង្គមានព្រាមប្រហិតម្នាក់ឈ្មោះហឫសីកេសៈជាសក្ខីភាពប្រាប់ថាសាសនាព្រាមនៅពេលនោះនៅមានឥទ្ធិពលខ្លាំងគួរសម្ដែងអ្វីបាលទ្ធិទេវរាជត្រូវទទួលអន្លង់មួយយ៉ាងធ្ងន់ពីសំណាក់ពួកចាមដែលចូលមកលុកលុយនៅឆ្នាំ1177ក្នុងវិស័យសំណង់គេអាចចាត់ទុកព្រះបាទជ័យវរ្ម័នទី7ជាអ្នកកសាងសមិទ្ធផលចានជាងគេបំផុតដោយយើងបានឃើញពីខាងដើមរួចមកហើយស្នាប្រហោះរបស់ព្រះអង្គជាចម្បងគឺក្រុងអង្គរទី3ដែលមានកំពែងនិងគូទឹកព័ទ្ធជុំវិញក្រុងមានប្រាសាទបន្ទាយក្តីតាព្រំព្រះខ័ននៀពន្ធតាសោមក្រោលគូនិងប្រាសាទជាច្រើនទៀតនៅតាមខេត្តដូចជាបន្ទាយឆ្មារបាត់ដំបងវត្តនគរកំពង់ចាមតាព្រំបាទីទាំងអស់សុទ្ធសឹងមានប្រាងមុខ4ដែលទៅរកទិសទាំង4ក្រៅពីប្រាសាទនៅមានសាលាសំណាក់ឬធរសាលាចំនួន121និងមន្ទីរពេទ្យចំនួន102ប្រាសាទមន្ទីរក្តីឬបវរតថាគតទំនងជាបានសាងមុនគេហើយមានស្រះស្រង់នៅពីខាងកើតប្រាសាទតាព្រាមរាជវិហារសាងឡើងនៅឆ្នាំ1186ដើម្បីឧទ្ទិសចំពោះវិញ្ញាណក្ខន្ធនៃព្រះមេដានិងរាជគ្រូឈ្មោះជ័យមង្គលារូបតំណាងព្រះមេដាគឺបដិមានាងប្រាជ្ញាបារិមេដាប្រាសាទព្រះខ័នឬជ័យស្រីសាងឡើងក្នុងឆ្នាំ1191ដើម្បីឧទ្ទិសចំពោះព្រះបិតាដោយមានរូបតំណាងជាបដិមាពោធិសត្វពេកេស្វរៈឈ្មោះជ័យស្វរៈប្រាសាទនិពន្ធឬរាជស្រីសាងនៅកណ្ដាលស្រះរៀង4ជ្រុងនៅទីនោះគេមានតម្កល់ពុទ្ធិស័តលោកេស្វរៈដែលមានរូបសេះឈ្មោះពលិហៈដែលបានជួយសោចស្រង់ពួកអ្នករងគ្រោះដោយលិចសំពៅគេថាស្រះនេះជាតំណាងស្រះអនវតាស្ថិតនៅភ្នំហែមពៀនហើយមានទឹកស័ក្តិសិទ្ធិណាស់អាចជួយព្យាបាលជំងឺគ្រប់បែបយ៉ាង
ប្រាសាទបន្ទាយឆ្មារសាងឡើងឧទ្ទិសចំពោះរាជបុត្រព្រះនាមស្រីត្រកូមាហើយនឹងសញ្ជាទាំង4នាក់ដែលបានរួមគ្នាប្រយុទ្ធជាពិសេសក្នុងការបះបោររបស់រាហូនៅក្នុងចម្បាំងនៅប្រទេសចម្ប៉ាប្រាសាទបាយ័នបានកសាងឡើងនៅខាងចុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7ប្រាសាទនេះស្ថិតនៅចំផ្ចិតនៃក្រុងអង្គរធំដែលមានកំពែងព័ទ្ធជុំវិញទោះបីគេដឹងថាប្រាសាទនេះត្រូវរុះរើហើយកែប្រែជាច្រើនលើកច្រើនសារហើយក៏ដោយក៏គេអាចសន្និដ្ឋានបានថាបាយ័នជាប្រាសាទភ្នំរបស់ព្រះបាទជ័យវរ្ម័នទី7ប៉ុន្តែនៅក្នុងប្រាសាទកណ្ដាលគេមិនតម្កល់សិវៈលិង្គទេបែរជាតម្កល់បដិមាពុទ្ធរាជមួយអង្គយ៉ាងធំសម្បើមកម្ពស់ជិត4ម៉ែត្រទៅវិញនេះហើយជាទេពកោសលរបស់ព្រះបាទជ័យវរ្ម័នទី7ដែលទ្រង់ចេះសម្របសម្រួលអ្វីដែលជារបស់សាសនាមានពីមុនប្រាសាទភ្នំនិងអ្វីដែលជាថ្មីពុទ្ធរាជដើម្បីឲ្យបានពេញចិត្តទាំងពួកព្រាហ្មណ៍ទាំងពួករាស្ត្រជាលើកដំបូងគេឃើញលើជញ្ជាំងប្រាសាទទាំងនេះទាំងក្នុងថែខាងក្នុងនិងខាងក្រៅនៅចម្លាក់ពិពណ៌នាពីជីវភាពរបស់ប្រជារាស្ត្រទូទៅដែលអ្នកស្រាវជ្រាវបានចាត់ទុកថាជាឯកសារមួយយ៉ាងសំខាន់សម្រាប់ឆ្លុះមើលសង្គមខ្មែរក្នុងសម័យនោះគួរគាត់សម្គាល់ថាប្រាសាទបាយ័នមានប្រាង្គមុខ4ទាំងអស់54ហើយនៅគ្រប់ជាន់ថ្នាក់អ្នកស្រាវជ្រាវខ្លះមានយោបល់ថាប្រាសាទនេះជារូបភាពនៃអាណាចក្រទាំងមូលដែលគេបង្រួញប្រាង្គនីមួយៗជានិមិត្តរូបនៃខេត្តខណ្ឌមួយចំណែកឯមុខទាំង4គឺតំណាងព្រះភ័ក្ត្រព្រះរាជាឬមហិទ្ធិឫទ្ធិរបស់ព្រះអង្គដែលផ្សព្វផ្សាយទៅគ្រប់ទិសទីសិលាចារឹកព្រះខណ្ឌបានដឹងថាមានការកសាងសាលាសំណង់121នៅតាមបណ្ដោយផ្លូវធំៗនៃអាណាចក្រចម្ងាយ15គីឡូម៉ែត្រពីមួយទៅមួយទៀតពីអង្គរទៅចម្ប៉ាមាន57សាលាពីអង្គរទៅភិបៃមាន17សាលាកន្លែងដទៃទៀតមាន44សាលាភ្នំជីសូមានសាលាមួយសិលាចារឹកតាព្រំបានឲ្យដឹងពីការកសាងមន្ទីរពេទ្យនោះចំនួន102នៅពាសពេញផ្ទៃប្រទេសសពថ្ងៃគេបានរកឃើញកន្លែងនៃមន្ទីរពេទ្យទាំងនោះចំនួន15កន្លែងដោយសារផ្ទាំងសិលាចារឹកសំស្ក្រឹតនិយាយពីការកសាងពីការរៀបចំនិងដំណើរប្រព្រឹត្តទៅនៃគ្រឹះស្ថានទាំងនោះគូក៏សង្កល់ថាមនុស្សក្នុងវណ្ណៈទាំង4អាចចូលព្យាបាលជំងឺក្នុងមន្ទីរពេទ្យនោះបានដូចគ្នាទី6ព្រះបាទឥន្ទ្រវរ្ម័នទី2ព្រះបាទជ័យវរ្ម័នទី7មានបុត្រច្រើនតែគេមិនដឹងច្បាស់ថាបុត្រអង្គណាមួយបានឡើងសោយរាជ្យស្នងពីព្រះអង្គដោយមាននាមថាឥន្ទ្រវរ្ម័នទី2ទេនៅឆ្នាំ1216និង1218តបចម្រុះខ្មែរចាមបានលើកទៅវាយួនដៃវៀតម្ដងទៀតនៅតំបន់ងាយអានប៉ុន្តែត្រូវដកថយមកវិញទៀតនៅឆ្នាំ1220ខ្មែរបានថយពីចម្ប៉ាដោយខ្លួនឯងហើយលើកស្ដេចចាមឈ្មោះអង្គរាជឲ្យឡើងសោយរាជនៅវិជ័យបបហេតុនៃការដកថយនេះទំនងជាបណ្ដាលមកពីការរើបម្រាស់របស់ជនជាតិថៃនៅត្រង់វាលទំនាបនៃទន្លេមេណាមយ៉ាងណាមិញវិវាទបានកើតឡើងរវាងចៅហ្វាយខេត្តខ្មែរនិងមេដឹកនាំថៃពីរនាក់នៅសកលតីក្រោយពីក្រុងសុវណ្ណលោកត្រូវវាយកបានចៅហ្វាយខេត្តខ្មែរត្រូវភៀសខ្លួនចេញពីសកលតីប្រមាណជានៅគ.ស.1220មេដឹកនាំថៃម្នាក់បានឡើងសោយរាជ្យដោយមាននាមថាឥន្ទ្របតីត្រីតិតចំណុច5ធំប្រតិកម្មសេវនិយមប្រឆាំងនឹងពុទ្ធសាសនា1ព្រះបាទជ័យវរ្ម័នទី8ស្ដេចដែលបានសោយរាជ្យជាបន្តពីព្រះបាទឥន្ទ្រវរ្ម័នទី2គឺព្រះបាទជ័យវរ្ម័នទី8តែតាមគេស្មានមើលទៅគឺមិនមែនក្រោយផ្ទាល់តែម្ដងទេព្រឹត្តិការណ៍សំខាន់ៗដែលបានគាត់សម្គាល់ហើយគេក្នុងរជ្ជកាលរបស់ព្រះអង្គមានដូចតទៅក្នុងផ្នែកនយោបាយក្រៅប្រទេសព្រះបាទជ័យវរ្ម័នទី8ត្រូវប្រឈមតទល់ជាមួយនឹងជនជាតិសៀមដែលបានបន្តការបះបោរប្រឆាំងនឹងខ្មែរនៅត្រង់វាលទំនាបកណ្ដាលនៃទន្លេមេណាមនៅខាងក្នុងប្រទេសព្រះបាទជ័យវរ្ម័នទី8ត្រូវប្រឈមតទល់នឹងជនជាតិម៉ុងហ្គោលដែលបានធ្វើការឈ្លានពានមកលើអាស៊ីអាគ្នេយ៍ទាំងមូលក្រោយពីបានវាយកបានប្រទេសចិននៅឆ្នាំ1205ដល់1270ហើយបង្កើតរាជវង្សឡើងសោយរាជនៅប្រទេសនេះនៅឆ្នាំ1279ដល់1368ដូច្នេះនៅគ.ស.1283ក្រោយពីបានវាយកបានភាគខាងជើងនិងភាគកណ្ដាលនៃប្រទេសចម្ប៉ាហើយ
ឧត្តមសេនីយ៍សូកាតូមេបញ្ជាការនៃកងទ័ពម៉ុងហ្គោលបានបញ្ជូនមេទ័ព2នាក់គឺមេរយនិងមេពាន់ឲ្យចូលមកលុកលុយប្រទេសកម្ពុជាហើយត្រូវទ័ពខ្មែរចាប់បានជាឆ្លើយទាំង2នាក់ទោះបីជាយ៉ាងនឹងក៏ដោយក៏ព្រះបាទជ័យវរ្ម័នទី8ទ្រង់ស្វែងយល់ថាគួរតែលើកសួយសារអកទៅថ្វាយព្រះចៅគូប៊ីឡៃខាន់នៅឆ្នាំ1285ដូច្នេះឃើញថាទំនាក់ទំនងជាមួយប្រទេសចិនក៏ត្រូវខានអស់តែមួយរយៈពេលដ៏ខ្លីតែប៉ុណ្ណោះព្រឹត្តិការណ៍សំខាន់មួយទៀតគឺប្រតិកម្មយ៉ាងខ្លាំងក្លាពីសំណាក់អ្នកកាន់សាសនាព្រាហ្មណ៍ប្រឆាំងនឹងពុទ្ធសាសនាដោយហេតុនឹងហើយបានជាគេឃើញមានការកោះលុបឬចម្លាក់ព្រះពុទ្ធនៅលើជញ្ជាំងនិងលើសសរនឹងការសាងជំនួសវិញដោយលិង្គព្រះឥសូរឬតាបោះតាំងសិលព័ត៌មានដែលតាក់ទងនឹងស្ដេចដែលសោយរាជ្យពីព្រះបាទជ័យវរ្ម័នទី7គឺបានមកពីសិលាចារឹកសាងឡើងដោយពួកព្រាហ្មណ៍ដែលចង់ប្រោះប្រពៃណីព្រាហ្មណ៍ក្នុងសតវត្សមុនៗឲ្យរស់រវើកឡើងវិញក្រោយពីបានត្រូវបាត់ឈ្មោះបោះសម្លេងក្នុងរជ្ជកាលព្រះបាទធរណន្ទ្រវរ្ម័នទី2ព្រះបាទជ័យវរ្ម័នទី7និងអគ្គមហេសីរបស់ព្រះអង្គក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី8ពួកព្រាហ្មណ៍បានទទួលអនុគ្រោះសាជាថ្មីឡើងវិញមហេសីរបស់ព្រះអង្គមួយរូបគឺព្រះនាងចក្រវតីរាជទេវីត្រូវជាកូនស្រីរបស់ព្រាហ្មណ៍បុរោហិតហរិសីកេសៈដែលបានមកពីប្រទេសភូមាក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7ហើយដែលបានទទួលឋានន្តរនាមថាជ័យមហាប្រធានប្អូនថ្លៃស្រីរបស់ព្រាហ្មណ៍នេះបានរៀបការជាមួយព្រាហ្មណ៍ម្នាក់ឈ្មោះជ័យមង្គុលានាងមានកូនម្នាក់ដែលមានឈ្មោះដូចគ្នាទៅនឹងព្រាហ្មណ៍ឪពុកដែរព្រះបាទជ័យវរ្ម័នទី8ទ្រង់ផ្ដល់កិត្តិយសយ៉ាងធំចំពោះជ័យមង្គុលាជាកូននេះរហូតបានបញ្ជាឲ្យស្ថាបនាប្រាសាទមួយនៅឆ្នាំ1295ដើម្បីឧទ្ទិសដល់វិញ្ញាណខន្ធនៃបុរសរូបនេះដែលបានទៅជាបងប្អូនជីដូនមួយរបស់អគ្គមហេសីព្រះអង្គម្យ៉ាងទៀតសិលាចារឹកសំស្ក្រឹតចុងក្រោយបង្អស់នៅប្រទេសខ្មែរគឺសិលាចារឹកអង្គរវត្តបានផ្ដល់ព័ត៌មានពីព្រាហ្មណ៍ម្នាក់ទៀតឈ្មោះថាវិជ្ជេសវិទ្យជាកូនចៅរបស់ព្រាហ្មណ៍សវិជ្ជមុនីមានដើមកំណើតនៅប្រទេសឥណ្ឌាទោះបីមានប្រតិកម្មយ៉ាងខ្លាំងក្លាពីសំណាក់ពួកព្រាហ្មណ៍ដោយមានរៀបរាប់រួចមកហើយក៏ដោយក៏គេឃើញថាពុទ្ធសាសនាថេរវាទបានផ្សព្វផ្សាយចូលមកដល់ប្រទេសខ្មែរហើយមានអ្នកកាន់ក៏កាន់តែច្រើនឡើងហើយដែរឯការនាំចូលមកក្នុងប្រទេសខ្មែរនេះគឺជាស្នាព្រះហស្តរបស់ព្រះអង្គម្ចាស់តមលន្ទៈជាបុត្ររបស់ព្រះបាទជ័យវរ្ម័នទី7ការប្រវត្តិភូមាបានដំណាលថាមានជនជាតិមនម្នាក់ឈ្មោះអូដរជីវៈបានធ្វើដំណើរទៅកោះស្រីលង្កានៅឆ្នាំ1180ជាមួយអ្នកបួសមួយក្រុមក្នុងចំណោមនោះមានសាមណេរមនម្នាក់ឈ្មោះចបដរបានស្នាក់នៅទីនោះអស់រយៈកាល10ឆ្នាំហើយបានត្រឡប់មកវិញនៅឆ្នាំ1190ជាមួយអ្នកបួស4នាក់ដែលបានទទួលការបំពេញបំបួសនៅវត្តមហាវិហារក្នុងចំណោមនោះមានព្រះអង្គម្ចាស់តាមិលន្ទៈជាបុត្ររបស់ព្រះចៅប្រទេសកម្ពុជាក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី8គឺនៅឆ្នាំ1295គណៈបេសកកម្មចិនមួយត្រូវបានបញ្ជូនមកដើម្បីចរចាពីរឿងសួយសារអាករហើយបានមកដល់ប្រទេសខ្មែរនៅឆ្នាំ1296លោកជីវតាក្វាន់ដែលបានធ្វើដំណើរមកជាមួយដែរហើយដែលបានស្នាក់នៅស្រុកខ្មែរអស់រយៈពេលជាង1ឆ្នាំបានធ្វើការកត់ត្រាពីទឹកដីពីការរស់នៅនិងអំពីទំនៀមទម្លាប់របស់ខ្មែរនៅចុងសតវត្សទី13ព័ត៌មានដ៏មានតម្លៃទាំងនេះលោកបានចងក្រងជាឯកសារមានចំណងជើងថាកំណត់ហេតុស្ដីពីទំនៀមទម្លាប់នៃប្រទេសចិនឡាហើយដែលបានប្រែជាភាសាបារាំងនៅឆ្នាំ1819ម្ដងដោយលោកអារ៉េមូសាត់និងនៅឆ្នាំ1902ម្ដងទៀតដោយលោកភីភីលៀតនៅឆ្នាំ1295ព្រះបាទជ័យវរ្ម័នទី8បានដាក់រាជហើយផ្ទេរឲ្យព្រះអង្គម្ចាស់ស្រិន្ទ្រវរ្ម័នដែលបានរៀបការជាមួយបុត្រីរបស់ព្រះអង្គនាមស្រិន្ទ្រទូបេស្វរៈជូឌាប៉ុន្តែបើតាមសក្តិភាពរបស់លោកជីវតាក្វាន់ដែលបានមកដល់នៅឆ្នាំបន្ទាប់គឺនៅឆ្នាំ1296ឃើញថាការផ្លាស់ប្ដូររជ្ជកាលនេះមានភាពខូខើណាស់ស្ដេចដែលឡើងសោយរាជ្យថ្មីគឺជាកូនប្រសាររបស់ស្ដេចមុន
កូនស្រីរបស់ស្ដេចអង្គនេះបានលួចយកព្រះខ័នមាសរបស់បិតាហើយយកទៅឲ្យស្វាមីនាងដូច្នេះហើយបានជាកូនប្រុសដែលត្រូវទទួលរាជសម្បត្តិបានរត់ទៅកែនតបអូត្រង់នេះមានន័យថាព្រះបាទជ័យវរ្ម័នទី8ហ្នឹងដាក់រាជផ្ទេរឲ្យកូនប្រសាហ្នឹងគឺកូនប្រុសបកកើតហ្នឹងគាត់អត់យល់ព្រមហើយកូនប្រុសបកកើតហ្នឹងត្រូវជាអ្នកស្នងហ្នឹងក៏បានរត់ទៅកែនតបប៉ុន្តែស្ដេចថ្មីដែលជាកូនប្រសាហ្នឹងក៏បើចាប់បានហើយយកទៅកាត់ព្រាមជើងហើយយកទៅឃុំក្នុងបន្ទប់ងងឹតនេះបើតាមកូនមាត់ហេតុរបស់លោកជីវតាខ្វាន់ព្រះបាទជ័យវរ្ម័នទី8បានទទួលមរណនាមថាបរិមេស្វរៈបុត្រត្រង់នេះរឹតតែបញ្ជាក់អខេតាព្រះអង្គជាអ្នកទទួលខុសត្រូវក្នុងរឿងប្រតិកម្មប្រឆាំងនឹងពុទ្ធសាសនាក្នុងរជ្ជកាលរបស់ព្រះអង្គនោះឯងមរណនាមហ្នឹងបរិមេស្វរៈបុត្រហ្នឹងគឺជាមរណនាមមិនមែនឈ្មោះដែលមានលក្ខណៈជាព្រះពុទ្ធសាសនាទេគឺជាលក្ខណៈរបស់ព្រាហ្មណ៍សាសនាបាទអញ្ចឹងហើយបានជាអ្នកប្រវត្តិសាស្ត្រលោកស្រាវជ្រាវនឹងគឺលោកសន្និដ្ឋានថាព្រះអង្គគឺជាអ្នកទទួលខុសត្រូវក្នុងរឿងប្រតិកម្មប្រឆាំងនឹងពុទ្ធសាសនាទី2ព្រះបាទស្រិន្ទ្រវរ្ម័នឆ្នាំ1295ដល់1307នៅឆ្នាំ1307ព្រះបាទស្រិន្ទ្រវរ្ម័នឬឥន្ទ្រវរ្ម័នទី3បានដាក់ពាក្យផ្ទេរទៅឲ្យរាជទាយាទជុវរាជហើយយាងទៅគង់នៅក្នុងព្រៃគឺដោយសារស្ដេចអង្គនេះហើយទើបមានការកសាងសិលាចារឹកជាភាសាបាលីជាលើកដំបូងនិយាយពីការស្ថាបនាព្រះវិហារមួយនិងព្រះពុទ្ធបដិមាមួយនៅឆ្នាំ1309គឺ2ឆ្នាំក្រោយពេលដែលព្រះអង្គបានដារីកទី3ព្រះបាទស្រិន្ទ្រជ័យវរ្ម័ន1307ដល់1327ស្ដេចអង្គនេះត្រូវជាញាតិរបស់ស្ដេចមុនព្រះអង្គទ្រង់យកព្រះនាមសម្រាប់រាជថាស្រិន្ទ្រជ័យវរ្ម័នហើយបានសោយរាជ20ឆ្នាំព្រះអង្គទ្រង់បានចាត់ឲ្យតុបតែងបន្ថែមនៅប្រាសាទដែលបានកសាងឡើងក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី8ឧទ្ទិសចំពោះព្រាហ្មណ៍ជ័យមង្គលានៅឆ្នាំ1320គណៈបេសកកម្មចិនមួយត្រូវបានបញ្ជូនមកដើម្បីទិញដំរីផ្សាំងពីប្រទេសខ្មែរទី4ព្រះបាទជ័យវរ្ម័នទី9នៅឆ្នាំ1327ព្រះបាទជ័យវរ្ម័នទី9ឡើងសោយរាជ្យនៅអង្គរគេមិនដឹងច្បាស់ពីខ្សែញាតដែលជាប់ភ្ជាប់ស្ដេចអង្គនេះទៅនឹងស្ដេចសោយរាជ្យមុនទេព័ត៌មានតាក់ទងនឹងព្រះអង្គបានមកពីសិលាចារឹក2គឺសិលាចារឹកបាយ័នជាភាសាខ្មែរនិងសិលាចារឹកអង្គរវត្តជាសំស្ក្រឹតសិលាចារឹកនេះជាស្នាដៃរបស់ព្រាហ្មណ៍វិជ្ជាសថៃមុនហើយជាសិលាចារឹកសំស្ក្រឹតចុងក្រោយបង្អស់ពោពេញទៅដោយគំនិតសិវៈនិយមសិលាចារឹកនេះបានបង្ហាញឲ្យឃើញថាទោះបីពុទ្ធសាសនាថេរវាទបានរីកសុសសាយណាស់ទៅហើយក៏ព្រាហ្មណ៍សាសនានៅតែបានទទួលសេចក្តីអនុគ្រោះពីព្រះមហាក្សត្រនៅឡើយគេមិនដឹងច្បាស់ពីរយៈកាលដែលព្រះបាទជ័យវរ្ម័នទី9បានសោយរាជ្យនៅអង្គរទេតែគេអាចដឹងបានថាប្រកាសជាស្ដេចអង្គនេះដែលបានបញ្ជូនទូតទៅប្រទេសចិននៅឆ្នាំ1330និងបានចាត់គណៈប្រតិភូមួយឲ្យទៅធ្វើទស្សនកិច្ចចំពោះប្រទេសដៃវៀតនៅច្រកភ្នំគឺរៅនៅឆ្នាំ1335បាទសម័យអង្គរដែលអ្នកប្រវត្តិសាស្ត្រចាត់ទុកថាជាសម័យកាលដ៏រុងរឿងនោះគឺប្រហែលជាត្រូវបញ្ចប់ត្រឹមព្រះបាទជ័យវរ្ម័នទី9ហើយព្រោះឯកសារតមកទៀតគឺគេនិយាយពីនីតិសកម្មផ្អែមនឹងការបោះបង់ក្រុងអង្គរបាទសូមអរគុណចំពោះបងប្អូនដែលតាមដានស្ដាប់តាំងពីដើមរហូតដល់ចប់ហើយបើមានពាក្យពេចន៍តងណាខ្ញុំអានទៅវាខុសពីភាសាសំស្ក្រឹតឬក៏ភាសាបាលីជាក់ស្ដែងសូមមេត្តាជួយខែតម្រូវហើយនឹងខន្តីអភ័យទោសផងបាទព្រោះខ្ញុំគាត់តែចងក្រងឯកសារនេះគឺកុំឲ្យវាបាត់បង់ទៅថ្ងៃក្រោយទៀតអញ្ចឹងណាបាទយើងចេះថាចងក្រងវាទុកព្រោះសិភៅយើងទុកនៅផ្ទះវាយូរ30 40ឆ្នាំហើយខ្ញុំក៏រើមកឃើញវាអាចថាមានប្រយោជន៍ព្រោះមានពាក្យពេចន៍
ประสาทชมูสดัดชมูอีคลาน้องคือเปียจะเลยจะเลยจังเตยเนี่ยชีสะเนี่ยประวัติศาสตร์ก่อนคอมจงสมัยอังโกคือดำบงในสมัยอังโกเจวรามันทีปีหนึ่งฤทธิ์ตีบริจ